ទៅដល់នោះក៏យ៉ាងដែរលោកជួងកាលលោកឲ្យឃើញឃើញមកលោកមកឃើញអត់ឃើញដែរអូបាទអញ្ចឹងដែរហ្នឹងហើយបាទបាទអញ្ចឹងខ្ញុំអារឿងហ្នឹងមួយដែលខ្ញុំជឿលឿជឿថាកន្លែងនេះបាទបារមីខ្ពស់ហើយអូនបាទបាទបារមីខ្ពស់ណាស់ចាត់ប្រយ៉ែងណាកន្លែងអស់ហ្នឹងអត់បានទេព្រោះកន្លែងហ្នឹងកន្លែងគេនៅកន្លែងគេថែអាសាបាទបើយើងធ្វើអ្វីអាក្រក់ឲ្យប្រយ័ត្នមានរឿងមានហេតុអញអត់ដឹងទេបាទបាទខ្ញុំវាអត់ទៅជឿខ្ញុំមកខ្ញុំសម័យឥឡូវក៏បានដែរអូបាទអញ្ចឹងវាយកម៉ាស៊ីនយកអីទៅអាឈើនឹងបាត់ទៅដល់វាអត់បានអាទេទៅដល់វាអាលីម៉ាស៊ីននឹងវាទៅមុនគេបាទបាទអាក្រោយឡើងអ្នកមានអង្គមានអីដល់ក្រោយដល់អញ្ចឹងអាម៉ាស៊ីននឹងវាទៅដល់មុនគេនោះវាអត់ទៅរកឈើនឹងឃើញទេវាទៅវាអ្នកក្រោយលាក់អាម៉ាស៊ីននឹងចោលដល់រកមនុស្សដល់រកមនុស្សនឹងឃើញមនុស្សហើយមករកម៉ាស៊ីនវាលែងឃើញនាំនេះមកផ្ទះវិញមកអត់បានសម្រេចទេបាទថ្ងៃហ្នឹងចោលម៉ាស៊ីននឹងបាត់តាអញ្ចឹងបានថាភ្នំនេះមិនមែនជាភ្នំធម្មតាទេតែភ្នំការរមទឹករមបាទអញ្ចឹងណែឯងធ្វើល្អតែឯងចង់បានអ្វីមួយអត់បានទេបាទអញ្ចឹងបើគំរឿយើងមិនដឹងថាតលតាមានបុណ្យនោះណាតែភ្នំនេះដូចខ្ញុំថាអញ្ចឹងវាមានរូងអីធំធំអស់បាទមានកន្លែងសัตว์មានកន្លែងខ្លាមានកន្លែងពស់វានៅហ៎បាទអាហ្នឹងវាមានរបស់វាស្បគ្រប់ហ៎បាទអញ្ចឹងបានថាអូនឯងមិនងាយទេកន្លែងនេះម៉ាស៊ីនយើងដើរទៅហ៎កន្លែងណាដែលយើងអត់ឆ្លត់ភូមិសាស្ត្រដល់ទៅដល់រួចហើយបងប្អូនជំនុំជាតិជាទីស្លាញ់គ្រប់ប្រអប់ហានថ្ងៃនេះក្រុមការងាររបស់យើងទាំងអស់គ្នាដើម្បីបានដឹងអំពីដំណើរតងនៅខាងស្រុកវាលវែងខេត្តពោធិ៍សាត់ហើយជាពិសេសអំពីរឿងរ៉ាវនៃហេតុការណ៍ធ្លាក់អធមភិយកច្ចៈនៅតំបន់ភ្នំខ្មោចដែលហៅថាភ្នំសំកោះជាទីនឹងហើយនៅក្នុងទឹកដីចន្លោះពីអូសោមកថ្មដាហ្នឹងយ៉ាងម៉េចយ៉ាងណាបើតែយើងសុំមកវាយបរិយាកាសនេះជូនបងប្អូនជនរួមជាតិដែលកំពុងតាមដានក្រុមការងាររបស់ជាតិចុងទាំងអស់គ្នាមានរៀនដេលីមានលោកអូនសេឡាដៃខ្មែរ TV នៅក្នុងពេលដំណើរគ្នាតែមួយនៃកម្មវិធីរបស់យើងថ្ងៃនេះបាទហើយជំរាបសួរលោកតាបាទសួស្ដីថាលោកតាបាទបាទថ្ងៃនេះសូមអធិស្ឋានរំខានទៅពេលវេលាលោកតាក្រោមដំណក់ទឹកភ្លៀងប្រែខាងលើប៉ុន្តែអំណាចនឹងសេវលាមានតម្លៃហើយចង់ដឹងអំពីអ្វីដែលជារឿងហេតុការណ៍ក្នុងភូមិគុំស្រុករបស់លោកពូហៅថាម្ចាស់ស្រុកហើយលោកពូណោះបាទលោកពូបច្ចុប្បន្នម៉ានហើយលោកពូបាទខ្ញុំ80 80ហើយបាទអូឃើញនៅសាច់ឈាមស្រស់ថ្លាស្មើនឹង6ជាងអីទេ80បាទបាទ80ហើយបាទលោកពូមានហៅពនាមអីដែរឈ្មោះអ្វីដែរលោកពូបាទខ្ញុំឈ្មោះហ្នឹងនេះរត់លេខរត់លេខបាទរត់លេខហៅតាលេខតាលេខហ្នឹងបាទបាទបាទគាត់ដំណើរតងជើងភូមិមកថាអូតាលេខតាលេខម្ចាស់ស្រុកហើយគាត់ណាបូរ៉េបូរ៉េអ្នកស្រុកមុនគេអញ្ចឹងថ្ងៃនេះសូមរំខានពេលរបៀបពេលវេលារបស់លោកតាបន្តិចអញ្ចឹងលោកតាអាចធ្វើអភិប្រាយអីបន្តិចពាក់ព័ន្ធទៅនឹងដើមកំណើតដែលលោកតាមកចាប់ពីដំណើនៅក្នុងតំបន់ភូមិកោនេះតាំងពីពេលណាអីពេលណាដែរលោកតាខ្ញុំបានមកនៅកន្លែងនេះដោយខ្ញុំបានជម្រាបជូនមិនអញ្ចឹងណាខាងដើមបាទតំបន់នេះតាំងពីឆ្នាំ1990 95 96ហ្នឹងណាបាទបាទ95 96បាទខ្ញុំមករស់នៅកន្លែងនេះបាទព្រៃសុតសាតណោះអត់ទេមនុស្សមានតែចំនួនតែ4 5គ្រួសារទេបាទប៉ុណ្្នឹងទេបាទខ្ញុំមកនៅហ្នឹងបាទយ៉ាងកន្លែងតំបន់នេះខ្ញុំមករស់នៅនោះគឺបានសុខបានសบายដូចខ្ញុំបានជម្រាបជូនហើយព្រោះមាតុភូមិនេះគឺដល់ថ្លៃថ្លាបាទគេជំនឿរដោយគេជំនឿដោយចាស់បុរាណគាត់ថាកន្លែងនេះកន្លែងការរមទឹករមហ្នឹងណាភ្នំហ្នឹងណាប
អារម្មណ៍ទឹករំនៅនឹងបាទនៅនឹងតាអារម្មណ៍ទឹករំនឹងកោះយើងក្នុងខ្មោចហ្នឹងបាទគេហៅអារម្មណ៍ទឹករំឲ្យព្រមហ្នឹងបាទអញ្ចឹងយើងមកដល់សំដៅយើងទាំងអស់គ្នាហ្នឹងគោរពបាទប្រណិប័តមិនដាច់ធ្វើអីឲ្យប៉ះពាល់ទេពាក្យក្តីក្តីអីអ្វីក្តីទាំងអស់ណាបាទចាស់ចាស់ហ្នឹងតែនឹងជំនឿអញ្ចឹងអប់រំកូនចៅអញ្ចឹងអញ្ចឹងមកនៅកន្លែងនេះដូចខ្ញុំបានជម្រាបទាំងថាគូក៏បីអ្វីអ្វីទាំងអស់សัตว์ត្លាត់សัตว์ខ្លាសัตว์អីដើរទាំងថ្ងៃក៏មិនដើរខំគូខំក៏បីទេបាទដោយសាររឿងយើងទាំងអស់គ្នាមានជំនឿហើយយើងទាំងអស់គ្នាសបផ្សាយជំនឿនេះដល់កូនចៅសបផ្សាយជំនឿនេះដល់សัตว์ធាទាំងអស់ចឹងណាថាខ្ញុំមកអត់មានទទាស់ទេអីរបស់អស់លោកទេនឹងអស់លោកនៅទៅទៅខ្ញុំនៅក៏នៅទៅបាទដើម្បីសុខសប្បាយអស់គ្នានឹងចឹងណាបាទសូមជម្រាបជូននៅមកនៅនេះបាទចឹងបានសុខបានសប្បាយរហូតអត់មានបញ្ហាទេអូននឹងចាប់តាំងតពីលោកគូចាប់ដើមកំណើតនៅក្នុងទីឋាននេះពីដើមពីដើមដំបងឡើងគេហៅភូមិអីឃុំអីស្រុកអីលោកគ្រូបាទពីមុនមកនៅក្នុងនេះគេហៅយើងមកដល់ក្រោយមកគេហៅថាផ្ទះមួយតំបន់ផ្ទះមួយតំបន់ផ្ទះមួយបាទតំបន់ផ្ទះមួយហ្នឹងវានៅក្នុងអត់តាន់មានឃុំមានអីទេគាត់មាននៅក្នុងស្រុកខេត្តពោធិ៍សាត់បាទបាទចំណោមនៃខេត្តពោធិ៍សាត់បាទបាទខេត្តពោធិ៍សាត់ដល់ពេលក្រោយឡើងបានគេបកកាត់ស្រុកវាវែងហ្នឹងណាបាទបកកាត់ស្រុកវាវែងមកមកខ្ញុំអាភូមិនេះគេដាក់ភូមិចាក់ជ្រុំភូមិអត់បងគេដាក់ទាជ្រុំយ៉ាងមកបាទអញ្ចឹងវាស្ថិតនៅក្នុងភូមិមកមកអាឃុំមកមកបាទបាទបាទភូមិមកមកស្រុកវាវែងខេត្តពោធិ៍សាត់ហ្នឹងបាទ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 អរគុណណាស់ដំណើរតាមតោងដែលលោកគ្រូបានរៀបរាប់នេះដល់ពីដើមផ្ទះមានតែ2-3ក្រុមគ្រួសារបាទមានតែ2-3អូនអត់មានច្រើននេះឡើយឥឡូវហ្នឹងឃើញថាកិច្ចការអភិវឌ្ឍភូមិភូមិហ្នឹងវាបានកុំកើតសាយប្រសុំហើយបាទបាទបាទណោក៏ស្រួលបើកបោហើយផ្ទះបងប្អូនប្រជាពលរដ្ឋជិះក៏ច្រើនកកគួរក៏សម្គាល់ដែរបាទគួរក៏សម្គាល់ល្អបាទប៉ុន្តែថ្មីថ្មីដោយឡែកតែយើងកំពុងតែទុកការចាប់អារម្មណ៍នៅក្នុងភូមិឃុំរបស់លោកអ៊ំដែលជាម្ចាស់ស្រុកដើមកំណើតមុនគេនេះគឺរឿងហេតុការនៃធ្លាក់នៃការធ្លាក់អធម្មភកច្ចៈដោយបាត់យោធិនចំនួន2រូបនោះលោកអ៊ំទទួលបានដំណឹងនេះទេលោកអ៊ំបាទបាទខ្ញុំក្រោយមកខ្ញុំទទួលបានដំណឹងថាបាត់កប៉ាល់ហោះហ្នឹងណាបាទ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 ហើយខ្ញុំពីមុនអត់បានដឹងដែរទេព្រោះដូចខ្ញុំបានជម្រាបជូនថាខ្ញុំអ្វីដែលខ្ញុំអត់បានដឹងពីមុនខ្ញុំនៅក្នុងវត្តបាទបាទខ្ញុំឡាយខំប្រឹងប្រែងរឿងនៃការផ្សព្វផ្សាយរឿងធម៌អាជាមួយនឹងពុទ្ធបរិស័ទចឹងណាបាទហើយមួយទៀតក៏ខ្ញុំតែមកប្រមូលកម្លាំងដើម្បីកសាងព្រះវិហារបាទអញ្ចឹងដល់ពេលក្រោយឡើងបានខ្ញុំទទួលព័ត៌មានថាកប៉ាល់ហោះធ្លាក់បាទខ្ញុំថាកប៉ាល់ហោះធ្លាក់ខ្ញុំថាធ្លាក់ពីថ្ងៃទីប្រមាណហ្នឹងហើយអានឹងតគ្នានេះណូណាបាទក្រោយឡើងបានដឹងថាអូធ្លាក់ពិតហើយធ្លាក់ហើយអញ្ចឹងឃើញមានឡានម៉ូពងព្រៀតនឹងច្រើនតាមហ្នឹងបានឡានទៅហៀនឡាននៃរដ្ឋបាលឡានអីបាទក៏ខេមរៈគមិនហ្នឹងទៅមកទៅមកអញ្ចឹងបានខ្ញុំទទួលព័ត៌មានហ្នឹងពិតដែរបាទពិតហើយខ្ញុំក៏បានមានមតិចម្បល់ដល់ប្រជាពលរដ្ឋនឹងឯងទាំងអស់នឹងឯងថាយើងទាំងអស់គ្នាចង់បានយើងមកនៅសុខសាន្តប៉ុន្តែហេតុអីបានមានប៉ោហោះមានអីធ្លាក់អញ្ចឹងណាបាទហ្នឹងយើងឆ្ងល់ដែរបាទអញ្ចឹងយើងក៏បន់បារមីនៅកន្លែងវត្តអស់ហ្នឹងអញ្ចឹងណាម្ចាស់ទឹកម្ចាស់ដីហ្នឹងណាថាបើសិនណាជាបានជាគ្រោះថ្នាក់ឬក៏យ៉ាងម៉េចណាឲ្យបងប្អូនយើងរកឃើញទៅអាហ្នឹងខ្ញុំនិយាយអញ្ចឹងណាបាទនិយាយក្នុងវត្តរបស់ហ្នឹងណាបាទពេលថ្ងៃសិលថ្ងៃទៀនខ្ញុំទៅក្នុងនិយាយអញ្ចឹងបាទបាទអាហ្នឹងវាខ្លីអញ្ចឹងឯងអូនបងប្អូនយើងបានបានដឹងដំណឹងហ្នឹងយើងឈឺចាប់យើងអណ័យអធមណាបាទនឹងមានប៉ុណ្ណឹងឯងបាទព្រោះថាអរិយកាលមកទល់នឹងថ្ងៃនេះសរុបទៅ14ថ្ងៃហើយ
លោកតាបាទឥឡូវនេះ14ថ្ងៃហើយដែលយើងដឹងឮអំពីព័ត៌មាននៃហេតុការណ៍ធ្លាក់ឧបភ័ក្រកញ្ចក់បាត់សមាជិកយោធិនចំនួន2នាក់ហ្នឹងយើងអត់បានលទ្ធផលអីគួរគាត់សម្រាប់គឺក៏វិជ្ជមានដល់ហើយទេហើយបើឆ្លៀតចូលឲ្យជ្រៅបន្តិចនៅក្នុងឱកាសនេះចង់ជម្រាបសួរទៅកាន់លោកអ៊ំថាប្រវត្តិដើមតោងនៃភ្នំខ្មោចឬក៏ហៅថាភ្នំសំតោះនៅក្បែរហ្នឹងទេលោកអ៊ំណាបាទនៅក្បែរហ្នឹងនេះបាទបាទដល់និយាយពីប្រវត្តិដើមតោងដំណើរវែងឆ្ងាយនៃភ្នំហ្នឹងតើយ៉ាងណាដែរលោកនេះអូនដូចខ្ញុំជម្រាបសារព័ត៌មានឲ្យច្បាស់គេប្រកាន់ណាស់គេប្រកាន់ណាស់បាទបាទប៉ុន្តែគេស្លូតបូតណាស់បាទគេស្លូតបូតប្រកាន់ក៏ប្រកាន់ស្លូតបូតបាទស្លូតបូតក៏ស្លូតបូតព្រោះថាឥឡូវអ្វីដែលយើងធ្វើល្អគេទទួលផលល្អជាមួយយើងយើងធ្វើអាក្រក់គេទទួលផលអាក្រក់ជាមួយគេណាបាទព្រោះក្បាលអញ្ចឹងកូនចៅខ្ញុំហ្នឹងបាទកូនចៅខ្ញុំហ្នឹងច្រើនណាស់បាទវាដើរទៅព្រៃហ្នឹងបាទដើរទៅព្រៃភ្នំហ្នឹងទៅដល់ឃើញកន្លែងមួយហ្នឹងគឺកន្លែងដូចដូចអាដែលយើងណាណែណែរូងស្អាតអញ្ចឹងដូចមានមាត់ស្គាមួយអីចឹងណាបាទមានដើមបីមួយដើមបីធំហ៎ហើយអោបគ្នា10នាក់ដល់ចង់និយាយអញ្ចឹងណាហ្នឹងក្មេងៗវាប្រាប់ខ្ញុំទេអញ្ចឹងវាប្រាប់ខ្ញុំនៅផ្ទះហ្នឹងហើយដល់ចឹងថាខ្ញុំទៅសុំទៅអាដើមបីហ្នឹងហើយខ្ញុំថាអើក្មេងៗខ្ញុំប្រាប់វាទៅហើយខ្ញុំអើបញ្ចាត់ប្រយ៉ែងណាកន្លែងអស់ហ្នឹងអត់បានទេព្រោះកន្លែងហ្នឹងកន្លែងគេនៅកន្លែងគេថែអាសាបាទបើយើងធ្វើអ្វីអាក្រក់ឲ្យប្រយ័ត្នមានរឿងមានហេតុអញអត់ដឹងទេបាទក្មេងវាអត់ទៅជួយខ្ញុំមកក្មេងសម័យឥឡូវក៏បានដែរបាទអញ្ចឹងវាយកម៉ាស៊ីនយកឲ្យទៅអាឈើហ្នឹងបាត់ទៅដល់វាអត់បានអាទេទៅដល់ថាអាលីម៉ាស៊ីនហ្នឹងវាទៅមុនគេបាទអាក្រោយឡើងអ្នកមានកមានអីដើរក្រោយដល់អញ្ចឹងអាម៉ាស៊ីនហ្នឹងវាទៅដល់មុខមុនគេនោះវាអត់ទៅរកឈើនឹងឃើញទេវាទៅវាអ្នកក្រោយលាក់អាម៉ាស៊ីនហ្នឹងចោលដើររកមនុស្សដើររកមនុស្សហ្នឹងឃើញមនុស្សហើយមករកម៉ាស៊ីនវាលែងឃើញនាំនេះមកផ្ទះវិញមកអត់បានប្រាច់ទេបាទអញ្ចឹងអត់ឃើញទេអូនម្ដងថ្ងៃហ្នឹងចោលម៉ាស៊ីនហ្នឹងបាត់តាបាទមានអញ្ចឹងណាបាទអញ្ចឹងបានថាភ្នំនេះមិនមែនជាភ្នំធម្មតាទេតែភ្នំការរមទឹករមបាទអញ្ចឹងនៅណាឯងធ្វើល្អតែឯងចង់បានអ្វីមួយអត់បានទេបាទអញ្ចឹងដល់ជំនឿយើងមិនដឹងថាតើតើមានបុណ្យនោះណាបាទបាទចូលរយៈចម្ងាយឧទាហរណ៍ថាពីក្នុងភូមិកររបស់លោកគ្រូហើយទៅដល់ភ្នំខ្មោចភ្នំសំកុះអីហ្នឹងកន្លែងការរមទឹករមនេះរយៈចម្ងាយប្រហែលប្រមាណដែរទៅលោកគ្រូទៅពីនេះទៅយើងមិនតិចគីឡូទេអូនបាទបាទមើលទៅឃើញចិត្តអញ្ចឹងឯងប៉ុន្មានតិចគីឡូទេ10គីឡូជាងណា10គីឡូជាងដែរបាទបាទបាទដល់ហើយយើងឡើងទៅលើនឹងឆ្ងាយបាទរយៈពេលអាចថាប្រមាណថ្ងៃដែរទៅទើបអាចដល់ចំណុចកំពូលនៃខ្នងភ្នំសំកុះភ្នំខ្មោចហ្នឹងលោកអាហ្នឹងយើងទៅដល់នោះប្រហែលជាថាយើង12ថ្ងៃ13ថ្ងៃដល់ហើយអូនឡើងដល់ចក្រដាអីចឹងណាឡើងពីក្រាប់មកលើ12ថ្ងៃបាទបាទដល់ថ្ងៃ12ថ្ងៃអញ្ចឹងយើងឡើងអញ្ចឹងទៅបាទឡើងចង់និយាយថាយើងទៅពីនេះទៅហើយជាមួយអាទិត្យអញ្ចឹងយើងដល់ឡើងឡើងមួយអាទិត្យទៀតណាបាទបាទអញ្ចឹងបាទបាទដល់លើហើយ2 13ថ្ងៃអញ្ចឹងបាទព្រោះវាឡើងទៅវាមិនខ្នងមួយអីអញ្ចឹងនេះអូនខ្នងវាយើងមើលទៅស្មើអញ្ចឹងណាបាទដល់យើងឡើងទៅលើទៅខ្នងមួយអញ្ចឹងផុតឲ្យមួយព្រោះមួយតាដូចតាដែរដូចគន្លងជាខ្នងផ្ទះដែរបាទដូចជាបានដូចជាហុចដល់ជាជ្រោះណាដែលឈុំជ្រៅជ្រៅមែនតើខ្នងអត់ផុតទៀតអូអត់ទេអូនតរកន្លែងផ្សេងបានដើរកើតបាទហើយបានសេចក្តីថាទំហំនៅខ្ទុំនឹងខ្ញុំនឹងដីរាប់មើលផ្សេងហើយតាបាទអូនធំអូនធំមែនតើបាទយើងមើលពីចម្ងាយទៅហាក់បីដូចជានៅក្នុងបាតដៃអញ្ចឹងបាទដល់ពេលតាមការរៀបរាប់របស់លោកអ៊ំទំហំដីដូចទៅក្នុងមើលផែនទី Google វារាប់មើលផ្សេងហើយតាបាទហើយចុះការឧទាហរណ៍ថា
កូនរបស់អ៊ំចោះចៅឬក៏អ្នកដែលនៅក្នុងភូមិកនេះគាត់ប្រកបមុខរបរឡើងខ្ញុំលឺដំណាមកថាបេះច្រវាញ់បេះតកោឬក៏អីអីផ្សេងហ្នឹងដែលគាត់ធ្វើចំណាយពេលវេលានៅក្នុងការឡើងភ្នំហ្នឹងដោយអ៊ំមានប្រសាសន៍មិនថាចន្លោះពីមួយអាទិត្យទៅ12ថ្ងៃឬអ្នកខ្លះថាកន្លះខែឬមួយខែអីនៅទីនោះអញ្ចឹងតើអាសុខសវត្ថភាពឬក៏ការស្នាក់នៅឯហ្នឹងយ៉ាងម៉េចដូចមិនដូចម្ដាដែរមានហេតុភេទអីដែលនាំឲ្យសំទោសលោកអ៊ំណាអន្តរាយអីអញ្ចឹងណាបាទបាទក្នុងរឿងនេះតើលោកអ៊ំអាចជម្រាបមួយបានតិចទេនៅកន្លែងហ្នឹងខ្ញុំជម្រាបជូនអូនទៅខាងដើមអញ្ចឹងបាទយើងទៅយករស់ស៊ីដោយត្រឹមត្រូវអញ្ចឹងណាបាទបាទយើងមិនរំលោភយើងមិនទៅមិនពៀនអីដោយលើសัตว์លើធានអីអញ្ចឹងអត់អីទេបាទយើងទៅបេះកវាញនឹងទៅបេះកវាញទៅយើងបេះទៅតកោទៅកៃបេះទៅកោទៅកៃទៅបាទយើងឆ្អើយើងធ្វើនោះទៅអត់មានបញ្ហាអីទេឬក៏យើងទៅរត់ត្រីសាច់អីអានឹងធម្មតាអញ្ចឹងវាអត់អីទេបាទអត់អីទេប៉ុន្តែបើអារឿងយើងមានបំណងអីទៅធ្វើនេះធ្វើនោះអញ្ចឹងទៅអានឹងវាចេះឧបសគ្គដែរក្មេងដូចខ្ញុំថាអញ្ចឹងនឹងវិញវិញវាន់អញ្ចឹងទៅណាបាទបាត់ពី3 4 10ថ្ងៃអញ្ចឹងទៅណាអញ្ចឹងវាមានអញ្ចឹងប៉ុតាកន្លែងហ្នឹងបើនឹងធ្វើនោះហ្នឹងបាទបាទសំដៅទៅចង់និយាយថាឧទាហរណ៍ថាឥឡូវយើងទៅកន្លែងគេហ្នឹងកន្លែងហ្នឹងវាមានកន្លែងស្រះមនុស្សក៏មានដែរកន្លែងលើលើហ្នឹងស្រះមនុស្សបាទស្រះហ្នឹងធំមកមានមនុស្សដុះពេញខាងខាងហ្នឹងមានប៉ុន្តែណាដែរឲ្យជួបជួបណាគេមកឲ្យជួបឲ្យជួបឯងអាមនុស្សយើងហូបផ្លែបាទមនុស្សយើងហូបផ្លែអូនបាទហ្នឹងយើងស្រះមនុស្សហៅស្រះមនុស្សមានលើហ្នឹងបាទហើយចឹងបានថាកន្លែងហ្នឹងកន្លែងពោះពោះគេនឹងក៏ដបោដែរតែក៏មិនងាយគេឲ្យយើងជួបដែរពោះនឹងពោះធំធំដែរអូអូធំធំណាស់ពោះពោះប៉ុណ្ណឹងចុះដូចល្អងខ្លាប់បានប្រទេសអីដែរទេពោះនៅនឹងខ្ញុំកូនចៅខ្ញុំនឹងនៅនេះអាភ្នំនេះប្រទេសប្រហែលដងហើយអូបាទប្រហែលដងប៉ុណ្ណឹងតែប៉ះពាល់គេណាអូនណាការសំដែងឲ្យឃើញរូបរាងហ្នឹងបាទឃើញជំរងឲ្យម៉េចទៅពោះហ្នឹងវាពេលមិនវាដូចថាឡូវកន្លែងរូងវាមានរូងអញ្ចឹងណាអូនបាទវាមានរូងនៅកន្លែងហ្នឹងក្នុងហ្នឹងបាទហើយអាពោះហ្នឹងដូចជាថាសេនារបស់គេអញ្ចឹងណាវាពេននៅហ្នឹងហ្មងបាទបើពេននៅហ្នឹងគឺកលិចឃើញហើយយើងកលិចឃើញទៅយើងនាំនេះថយទៅអត់មាននៅបាទបាទនេះថាគេបាទបើគេភាំងផ្លូវគេហាមប្រាមហ៎បាទហ្នឹងគេហៅថាអាហ្នឹងយើងមានចំណឿណាអូនបាទមានចំណឿអញ្ចឹងទៅយើងការពារចំណឿហ្នឹងទៅអញ្ចឹងសេចក្តីសុខរបស់យើងមានដូចខ្ញុំថាបាទបាទអ៊ំបើនិយាយអំពីនៅក្នុងណ້ອຍអ៊ំមិនថាមានដូចជាស្រាក់មនុស្សមើលទៅដូចជាបើដូចជាបើយើងសម័យចេញនៅលើហ្នឹងមិនដឹងជាស្អាតប៉ុណ្ណាអ៊ំមានអីផ្សេងទៀតទេអ៊ំនៅហ្នឹងកន្លែងហ្នឹងដូចអាហ្នឹងដូចខ្ញុំនិយាយចឹងមានអីស្រស់មនុស្សគេហ្នឹងមានមួយកន្លែងបាទបាទប៉ុណ្ណាដូចខ្ញុំថាចឹងណាណាគេឲ្យឃើញណាណាមិនឲ្យឃើញទេបាទបានន័យថាអញ្ចេះបើយើងនិយាយតាមបែបអបិយជំនឿបានន័យថាវាមិនមែនជាស្រស់មនុស្សមែនតែនទេឬក៏យ៉ាងម៉េចដែរអាហ្នឹងវាការប៉ុណ្ណាហ្នឹងមិនដឹងជាបបៃនេះគេពីមុនមកយ៉ាងម៉េចយើងវាមិនដឹងអូនណាបាទប៉ុន្តែយើងអ្នកទៅជួបយើងជួបយើងឃើញបាទយើងជួបយើងឃើញមនុស្សធម្មតាមនុស្សស៊ីផ្លែដូចគ្នាហ្នឹងគេស្រះអញ្ចឹងទៅបាទវានៅជុំវិញស្រះអញ្ចឹងណាដូចយើងថាស្រះអញ្ចឹងគេដាំដូចជុំវិញអញ្ចឹងណាបាទវាមានអញ្ចឹងហ្នឹងបាទផ្លែប៉ុនប៉ុនមនុស្សបាទប៉ុនប៉ុនគ្នាដូចគ្នាអញ្ចឹងបាទហ្នឹងហើយយើងមិនហូបធម្មតាវាអត់អីទេបាទ
តែតែត្រូវបង្ហាញគឺបង្ហាញឃើញបាទឃើញបាទអត់អញ្ចឹងមានន័យថាហ្នឹងមិនមែនទឹកជាស្ដែងមិនយកតែជានិមិត្តទេហេអត់និមិត្តជាស្ដែងមកឃើញជាស្ដែងមកបាទជាស្ដែងបាទអ្នកមាននិស័យឃើញឃើញបាទអាកន្លែងខ្ញុំប្រាប់អូនមិញដែរតែឃើញដល់បេងធំណាស់ហើយហ្នឹងកន្លែងគេបោះសម្អាតលុយវិថៃរាល់ថ្ងៃហ្នឹងអាហ្នឹងបាទជាស្ដែងដូចគ្នាបាទប៉ុន្តែគេឲ្យអ្នកណាឃើញឃើញអ្នកណាមិនឲ្យឃើញអត់ឲ្យឃើញទេអូបាទរឿងហ្នឹងរឿងពិតចឹងមកបាទកន្លែងហ្នឹងបាទកន្លែងខ្ញុំមកហើយចឹងបានថារឿងដែលយើងដើរយើងអាហ្នឹងយើងមិនដឹងគេយករឿងជំនឿចំណោយទៅខុសហើដើរយ៉ាងម៉េចអីចឹងណាយើងមិនដឹងណាបាទយើងអត់ទាន់ហ៊ានថាម៉េចទេប៉ុន្តែដល់អញ្ចឹងវាយូរលឺសូរចឹងមកយើងអត់ហើយខំទាំងអស់គ្នាប៉ុន្តែគាត់ថាយើងគាត់សង្កល់ថាកន្លែងនេះនឹងហើយយើងត្រូវតែគោរពប្រណិប័តគេនិយាយចឹងណាបាទគោរពនេះបើសិនតែយើងនិយាយថាក្រាប់នេះដើរព្រៃបើន័យថាគុំកាប់នេះកាប់នោះប្រដេផ្ដាសឬក៏គុំមាត់ប្រដេផ្ដាសអញ្ចឹងហ៎បាទបាទបាទតอมពាកតอมលីហ៎បាទពីមុនមកអត់បានទេអូនតอมហ៎ពាកចំលីអីនិយាយអីបាទនឹងហើយអើដូចខ្ញុំថាចឹងខ្លាសំរីអីហ្នឹងវាមកដល់អមផ្ទះហ្នឹងមិនដាច់ធ្វើអីខ្ញុំទេអូបាទនេះនេះជាការខ្ញុំទេបាទអូជាការខាងក្រោយនេះបាទជាការខាងក្រោយនេះវាមកស៊ីជែកអីស៊ីអីខ្លះយ៉ាងណាណាបាទប៉ុន្តែខ្ញុំស្ដែងស្ដែងបាទស្ដែងស្ដែងយើងដេញនៅភូមិចាត់កម្លាំងទៅដេញតើអូនបាទចាត់ទៅសំរីបាទតែមិនដែលបកហានិភ័យអីអត់ទេអូនអត់ដែលទេអត់ជីវិតទេបាទអត់ដែលទេអូនអត់ដែលទេបាទដូចជាជំនឿមានចាស់ស្រុកចាស់ទេចឹងគេប្រាប់ប្រងណាដូចខ្ញុំអីចឹងខ្ញុំតែមកដល់ខ្ញុំប្រាប់មានគ្រូមានកបីខ្ញុំថាឡើយបើសិនណាខ្ញុំមកកន្លែងនេះខ្ញុំពុះពុលក្រុមហ៊ុនម៉ានចឹងលឺធម្មាននឹងឲ្យប្រជាជនដើរទៅធម្មានអានឹងដីខ្ញុំធំហ្នឹងហើយបាទហើយបើសិនណាឯងមកធម្មានឯងធម្មានដីណាឯងធំហ្នឹងបាទយើងចេះថាឧបកិច្ចចឹងណាបាទចឹងសេចក្តីសុខបានខ្ញុំនៅនឹងស្នល់អូនស្នល់នឹងត្រូវតែខ្ញុំនេះបាទស្នល់មួយស្នល់លុបទេប៉ុន្តែខ្លាដានប្រពន្ធប្រពន្ធចាន់នេះអូនបាទវាដើរមកយប់ឡើងរត់យប់ពូចောင်းហ្នឹងវាមិនដែលទៅខាំទេបាទអត់ដែលខាំទេបាទបាទនេះនិយាយខ្ញុំដេកតែឯងទៀតបាទប៉ុន្តែខែទីខ្ទុំឆ្នាំណាដែរឆ្នាំយើងមើល2019អើហ្មងអា2020តាមប្រមាណហើយចូលសួរយើងខ្ញុំ2000ជាងបាទ2000ជាងណាបាទបាទ2000ជាងដល់ឥឡូវវាចូល2000ឥឡូវ2020ជាង20ឆ្នាំជាងបាទបាទបាទចាប់ទុកថាវាចូល2ទសវត្សរ៍ហើយបាទបាទបាទយូរអូនហ្នឹងហើយបាទហើយចូលសប្តាហ៍ថ្ងៃអាចនឹងថាក៏អំបោសັດធំធំហ្នឹងនៅក្នុងភ្នំខ្មោចឬក៏ភ្នំសង្កោះហ្នឹងកន្លែងបាទនៅហ្នឹងអូននៅហ្នឹងប៉ុន្តែនៅជ្រៅជ្រៅកន្លងកន្លងដោយកន្លងខ្ញុំក៏ខ្ញុំស្មោកខ្ញុំអីអែបអែបនឹងអញ្ចឹងទៅបាទពីមុនដូចជាឆ្នាំឥឡូវនេះបាទ2023 2022ហ្នឹងវាមកដែរមកដែរបាទវាមកដល់ហ្នឹងបាទមកជាប់ទៅទូខ្ញុំអីហ្នឹងខ្លាខ្លាឬក៏ចម្រៃចម្រៃបាទចម្រៃបាទអូមានច្រើនណាស់អូនមានច្រើនតែគាត់ថាលោលែងហើយលែងឃើញបាទអត់ទេឥឡូវក៏នៅដែរឥឡូវក៏នៅដែរបាទប៉ុន្តែវានៅហើយវាដើរស៊ីជ្រៅជ្រៅហ្នឹងអូបាទនៅដែរអញ្ចឹងមានបងប្អូនមកជាប្រតិប្រទេសណេឃើញដែរអូគេឃើញបាទឃើញដែរឃើញឥឡូវហ្នឹងគេឃើញដែរអូបាទអត់តែនៅចំការក្បែរក្បែរបាទនៅឃើញដែរអូនអានឹងនៅមានដល់អត់ទៅណាទេវានៅហ្នឹងវាដើរស៊ីទៅចេះទៅបាទដើរស៊ីទៅលេចទៅដើរស៊ីទៅជើងទៅដល់ទៅបងអូបាទគេជីដែរអូនមានស៊ីខ្លះដែរខ្ញុំថាស៊ីជេស៊ីអីដែរស៊ីជេស៊ីអីហ្នឹងហើយពេលហ្នឹងអត់ដែរដេញវាទេមកស៊ីអីយើងដេញដែរប្រធានភូមិហ្នឹងគាត់ចាត់តែចាត់តែមានចលោះមានអីចឹងណាបាទមានអស់មានអីចឹងឬក៏ឥឡូវគេមានក្របអីគេនោះបាញ់នៅចឹងអូ
បើវារត់ចឹងដែរវាខ្លាចបាទបាទខ្លាចអត់វាធ្វើអីវាទេបើខ្លាចឲ្យវាចេញទៅឆ្ងាយពីហ្នឹងណាបាទហ្នឹងហ្នឹងចឹងបាទហ្នឹងកន្លែងយើងហ្នឹងតំបន់យើងហ្នឹងចឹងអូនបាទបាទកន្លែងថាដែរការរួមទឹករួមហ្នឹងអាហ្នឹងនៅក្នុងភ្នំក្នុងខ្វាច់រងថ្ងៃហ្នឹងបាទនៅក្នុងខ្វាច់ហ្នឹងអាហ្នឹងចាំបាច់ដែរអាហ្នឹងប្រវត្តិពីដើមមកខ្ញុំតាំងពីខ្ញុំនៅក្មេងៗអូនណាខ្ញុំមើលរឿងតែគេទេពីក្មេងៗមកណាគេថាការរមទឹករមហ្នឹងខ្ញុំមិនដឹងភ្នំពីណាកន្លែងណាទេក៏មើលតាមគេទៅបាទបាទមើលតាមរឿងតាមសាច់ដែលគេលេងហ្នឹងណាបាទដល់ពេលក្រោយមកខ្ញុំមករស់នៅកន្លែងហ្នឹងគេប្រាប់ថាហ្នឹងឯងការភ្នំការរមទឹករមបាទចឹងមកខ្ញុំថាអូការរមទឹករមហ្នឹងខ្ញុំមើលក្នុងរឿងតែគេអត់បានទេណាទៅដល់កន្លែងអស់ហ្នឹងអស់មិនមានណាទៅដល់ទេបាទហើយយើងការពិតយើងមកនៅនេះវាអត់បានទៅដល់ម៉េចបាទយើងនៅតែខាងខាងអញ្ចឹងបាទនៅគៀនអញ្ចឹងហើយប៉ិនតែសម័យដែលទៅដល់ឃើញទៅដល់ច្រើនថ្ងៃឆ្នាំនៃទីកាប់កញ្ញុងបាទដែលគេត្រូវការកញ្ញុងហ្នឹងគេទៅដល់អូនបាទគេឡើងទៅលើប៉ិនបាទយើងចាស់វាដើមគាត់ឡើងរោនេះរោនោះអីគាត់ឡើងទៅទៀតបាទអត់ទៅជំនឿណាបាទគាត់វាទៅជំនឿគាត់អើអត់ទៀតអត់ធូរក៏ដើររកអីវាអត់រកកវ៉ាញ់រកតោទៅតែអញ្ចឹងអូនណាតែទៅកន្លែងណាឲ្យកកកន្លែងនោះឲ្យបានកន្លែងនោះដូចសក្ការអញ្ចឹងណាអូនណាបាទនឹងអញ្ចឹងឯងបាទអញ្ចឹងយើងដើរទៅចេះជួបស្រះជួបអីអញ្ចឹងណាបាទព្រោះយើងអ្នកល្អអញ្ចឹងនិយាយអញ្ចឹងណាបាទនឹងមានប៉ុណ្ណឹងទេការរមទឹករមតែគឺលេងរឿងហ្នឹងវាអូនពីសម័យមុនប៉ុន្តែយើងអត់ឃើញណាអូនបាទគាត់មិនបានឃើញទេបាទនេះវាតាមជំនឿទេប៉ុន្តែគាត់ក៏ដូចខ្ញុំថាអញ្ចឹងនៅភ្នំនេះវាមានគេជួបច្រើនហើយបាទគេជួបច្រើនណែឃើញវាកន្លែងស្អាតកន្លែងល្អដូចគេថែរាល់ថ្ងៃអញ្ចឹងណាបាទអត់មានតម្រាមមានអីទេក្រោមដើមបេងក្រោមដើមភ្នំហ្នឹងណាបាទគាត់មានអ្នកបោះរាល់ថ្ងៃអញ្ចឹងស្អាតហ្មងគេថាមហាស្អាតមកក្មេងៗមកនិយាយប្រាប់ខ្ញុំអញ្ចឹងណាបាទហើយកន្លែងហ្នឹងថាមានស្អីមានអីទៀតត្រប់អើគេហៅថារូបសម្មាកស្អីៗគេបោះវត្ថុបរាណឯហ្នឹងវាលឿនណាអូនណាយើងអត់បានឃើញទេតែភ្នំនេះដូចខ្ញុំថាអញ្ចឹងវាមានរូងអីធំធំអស់បាទមានកន្លែងសັດមានកន្លែងខ្លាមានកន្លែងពុះវានៅបាទអាហ្នឹងវាមានបោះវាតប់ជប់បាទអញ្ចឹងបានថាអូនឯងមិនងាយទេកន្លែងហ្នឹងបើសិនយើងដើរទៅកន្លែងណាដែលយើងអត់ឆ្លាតភូមិសាស្ត្រដើរទៅដើររួចឯងបាទតោះឡប់វិញនោះនឹងបាទឡប់ក្រោយវិញអូនអញ្ចឹងបាទអត់បានទេចឹងបានបាទអូនទៅអានេះទៅយល់ចឹងមកអានឹងឲ្យដល់ចឹងយើងនៅនេះមានជំនឿយើងផត់ទៅឡើងទេនិយាយយើងឡើងម្ដងបាទតែអ្នកក្នុងតំបន់ហ្នឹងគឺបាទគេថាមានជំនឿលើភ្នំទាំងអស់បាទលើមកអូនលើមកបាទបាទជឿជាក់ណាស់ហើយស្គាល់ដល់ស្គាល់សំដីរងថ្ងៃខ្ញុំថ្វាយអង្គមថ្វាយនៅផ្ទះហ្នឹងខ្ញុំឲ្យធុកទៅខ្ញុំរនឹកបារមីលោកដែលនៅនឹងដែរបាទអញ្ចឹងលោកបារមីនឹងលោកត្រូវតែផ្ដល់សេចក្តីសុខឲ្យពលរដ្ឋយើងទាំងអស់មិនថាណាណាទេណាអ្នកមកពីចិត្តអ្នកមកពីឆ្ងាយក៏ដោយត្រូវតែឲ្យបានសេចក្តីសុខទាំងអស់គ្នាពុកពលរដ្ឋយើងស្រឡាញ់ណាបាទអស់លោកបែបមើលអស់លោកមិនឃើញទេយើងចេះណៃណោមគាត់អញ្ចឹងបារមីនេះបារមីម្ចាស់ភ្នំបាទម្ចាស់ទឹកម្ចាស់ដីភ្នំយើងនៅនឹងបាទមានមតិខ្លះចាស់ថាថានៅភ្នំខ្មោចព្រៀបដូចជាកន្លែងឋានតក់សិតមួយដែរបាទហើយបើនិយាយបែងចែកជាគុំជាភពអញ្ចឹងទៅអ្នកខ្លះនោះក៏ថាកន្លែងហ្នឹងក៏មានបែបអបិយជំនឿអមនុស្សផ្នែកទៅនៅខាងក្រោមមកចំពោះមនុស្សដែលជាទេវតាថ្នាក់ទាបហ្នឹងមកផ្នែកទៅហើយក៏នៅទេវតាថ្នាក់ខ្ពស់នោះមកផ្នែកទៅហើយនៅក្នុងរឿងនេះក៏យើងត្រឡប់ងាកបកមកក្រោយវិញបន្តិចហ្នឹងលោកលោកពូបាទជាក់ព័ន្ធទៅនឹង
ហើយការនៃការលក្ខអភិកចៈរបស់យោទិនទៅពីរូបនេះមានអ្នកខ្លះថាស្ដីគ្រូទៅរឿងអបិយជំនឿខ្លាំងដបងបាទបាទរហូតដល់អ្នកខ្លះបតរូបនេះរូបពស់អីធំធំខ្លាអីធំធំរូបអីម្ចាស់ព្រៃអីធំធំវាយទម្លាក់យន្តអស់ហើយអីចឹងណាវាអំពីជំនឿណាបាទបាទបាទតែក្នុងន័យនេះលោកថាអាចមានអំណាចអំណាងអីទេបើនិយាយរឿងអបិយជំនឿបែបជំនឿណាបាទតែអញ្ចឹងអាចនិយាយបានថាអគុំសំអាយុនឹងក្នុងសន្តានអឋានបដិរូបបែបណាដែលអាចនិយាយបានថាអោះរឿងម្ចាស់ភ្នំនឹងយ៉ាងម៉េចតកតងទៅនឹងការធ្វើអំភៈកច្ចៈដែលរោគគុណយុទ្ធិនទី2ណាស់នឹងមិនឃើញទេថាយ៉ាងម៉េចដែរអញ្ចឹងលោកថាអាចជួយព្រឿអីនឹងតិចបានទេបើតកតងទៅនឹងអបិយជំនឿណាបាទហើយធ្វើយ៉ាងម៉េចខ្លះឬមិនក៏ខុសអាម៉េចខ្លះកម្មពីវិរិយយ៉ាងម៉េចខ្លះបានឬឲ្យខែបច្ច័យទៅទៀតចឹងខ្ញុំរឿងនេះខ្ញុំអានេះការយល់ហើយណាការយល់ដូចខ្ញុំបានជម្រាបជូនអូនចាស់ព័ត៌មានហើយពីខាងដើមមកបាទកន្លែងនេះមានសភូមួយដល់ថ្លៃថ្លាហើយស្អាតស្អំណាស់បាទយើងក៏គោរពគេក៏គោរពយើងដែរចង់និយាយចឹងណាបាទហើយយើងមិនដាច់ធ្វើអីប៉ះពាល់ដល់គេទេសូម្បីតែយើងឡើងទៅព្រៃឡើងអីចឹងបាទក៏យើងមានការអុជទៀនអុជធូបដែរយើងជឿនេះសូមគុកដំណើរឡើងទៅរនេះរោអញ្ចឹងណាបាទហ្នឹងនិយាយអញ្ចឹងតែហេតុផលដែរអត់ដែលយើងជំនឿហើយយើងអត់ដែរឃើញមានបញ្ហាអីទេយើងសុខសប្បាយរហូតអញ្ចឹងណាបាទតែដល់ក្រោយឡើងដែលមានបញ្ហាជំនឿជឿគ្រប់ប្រភេទអញ្ចឹងនិយាយរួមអ្នកនៅនេះបាទជំនឿជឿគ្រប់ប្រភេទអញ្ចឹងបាទចាស់ចាស់ទាំងអស់បាទពីដើមតាមួយនេះគាត់ចែងតាដើរទៅភ្នំហ្នឹងប្រហែលដងហើយបាទគាត់អាយុ87នៅនេះបាទហើយតាហ្នឹងគាត់បានជួបមួយនឹងលោកតាដងបាទជួបមួយលោកតាដងលោកតាដងហ្នឹងក៏អញ្ជើញគាត់ទៅកន្លែងលោកហ្នឹងភ្នំហ្នឹងបាទតាហ្នឹងមិននៅទៅភ្នំក៏មិននៅខាងលើដែរនៅជើងភ្នំទេបាទនៅជើងភ្នំហ្នឹងហើយក៏គាត់ហ្នឹងលោកតាដងហ្នឹងក៏លោកនៅតាដងហ្នឹងរៀងរាល់ពេលអញ្ចឹងទៅប៉ិនលោកតាដងហ្នឹងក៏អញ្ចឹងដែរលោកជួងកាលលោកឲ្យឃើញឃើញមកលោកមកឃើញអត់ឃើញដែរបាទអញ្ចឹងដែរហ្នឹងហើយបាទអញ្ចឹងខ្ញុំអារឿងហ្នឹងមួយដែលខ្ញុំជំនឿជឿថាកន្លែងនេះបាទបារមីខ្ពស់ហើយអូនបាទបាទបារមីខ្ពស់ណាស់ហ្នឹងហើយយើងធ្វើអីក៏ដោយអ្នកតូចអ្នកធំអ្នកល្អអ្នកអាក្រក់អីយ៉ាងម៉េចគេមិនបាច់មើលថាយើងល្អថាអាក្រក់នេះគេដឹងមុនយើងមកដែរបាទកាត់ប្រសាសន៍លោកតាបន្តិចក្នុងចំណុចនេះខ្ញុំប្រាប់លើប្រជាការពារភូមិយើងកែត្រង់ក្រុមថានៅភ្នំនោះអាបាននេះខំមកកាច់ព្រាមព្រាមហ្មងរឿងនេះយ៉ាងមិនដែរតាបាទនេះខ្ញុំអានឹងវាអត់ខ្ញុំអត់បានច្បាស់ប៉ុណ្ណឹងទេបាទបាទអត់បានច្បាស់ទេប៉ុន្តែហេតុផលដែលមានខ្ញុំថាទី1វងវែងវងវែងព្រៃបាទវងវែងព្រៃឲ្យវែងហ្មងវែងរត់ព្រៃបាទរត់ឃើញហ្មងបាទតលតែយើងហ្នឹងណានឹងឯម៉ែអើឬបងប្អូននៅខាងក្រៅខាងក្រៅហ្នឹងដឹងរឿងទេឲ្យជឿឲ្យធុកណាបាទហើយយើងទៅរកឃើញទៅបាទជួនកាលថ្ងៃណាមួយដូចជាយករបស់យើងអញ្ចឹងដូចគេថាដល់ពេលឆ្នាំគេត្រូវយកអញ្ចឹងណាក៏រកអត់ឃើញដែរបាទមានខ្ញុំមួយមានមួយហ្នឹងខុសបាទបងប្អូនយើងទៅខុសប៉ុន្តែយើងនិយាយអីអារឿងហ្នឹងទៅខុសបាត់ទៅហើយណាបាទហ្នឹងហើយដែលយើងថាចង់អញ្ចឹងនិយាយថាយើងបាត់ពីប្តីពីប្រពន្ធអញ្ចឹងណាបាទក៏អញ្ចឹងឲ្យយើងទៅអាប្តីហ្នឹងវាទៅទៅឆ្លាប់រស់ហើយឃើញដល់ថ្ងៃហ្នឹងបាទនឹងអញ្ចឹងអូនណាបាទចាំឡងឡងមកក៏មានហេតុផលក្នុងការបានមានហើយថ្មីចេះឥឡូវហ្នឹងបាទមានបរោយបាទអត់យូរទេបាទបាទឲ្យគេ3ឆ្នាំ2ឆ្នាំ3ឆ្នាំបាទ
នឹងចឹងអូនចឹងបានខ្ញុំថាបងប្អូនយើងត្រូវតែជឿមកកន្លែងនេះហើយតែណាមិនជឿនឹងខ្ញុំអត់ដឹងទេបាទបាទថាអើអ្នកឯងមិនជឿខ្ញុំអត់ដឹងទេគុណតែចឹងមកខ្ញុំអូនឯងដឹងថាម៉េចនៅកន្លែងនេះខ្ញុំសុំវិញទៅចុះបាទបាទខ្ញុំចង់ទៅជឿពលរដ្ឋមកនៅច្រើនហើយខ្ញុំក៏បានទៅវាថាលោកនេះទៅសុំសិលសុំទៀតអូនណាទៅបនវត្តវាយទៅអូនដឹងហើយវាដៅអត់មានខ្នល់ទេអត់មានផ្លូវទេបាទតែយើងទៅពីនេះទៅបោះគូយន្តផងឬក៏យើងមានអាទិសគូយើងបោះអាទិសគូបាទអញ្ចឹងភកបលីបលីបលីលោះហើយអញ្ចឹងយើងទៅបនបានតែ2រដូវឯងដៅមួយបនជុំបនហ្នឹងយើងទៅបានម្ដងបាទចូលឆ្នាំយើងទៅម្ដងអញ្ចឹងណាបាទបាទមកសាវិបាកទៅមកអញ្ចឹងខ្ញុំសូមច្បាប់ការបង្កើតវត្តនេះបាទបកកើតវត្តនេះអូនដែរឃើញទេបាទឃើញចឹងបាទនេះលោកតាព្រួយប្រាប់បាទនឹងខ្ញុំបកកើតដែរហ្នឹងអបាទខ្ញុំបកកើតវត្តហ្នឹងបានមួយដោយឯកភាពជាមួយលោកមេភូមិទាំងអស់បាទលោកអភិបាលខេត្តស្រុកទាំងអស់ហើយលោកអភិបាលឃុំទាំងអស់ចឹងណាបាទសូមបកកើតវត្តហ្នឹងគាត់ឲ្យខ្ញុំបកកើតបាទចឹងខ្ញុំមកធ្វើវត្តហ្នឹងបានមួយបាទវត្តមួយនោះវត្តហ្នឹងបានរបីនៅកន្លែងនោះដូចជាកាន់ខ្ញុំបាទកាន់ខ្ញុំខ្លាំងដែរពួកខ្ញុំបាននៅចឹងខ្ញុំអត់បាននៅទេបងប្អូនគេហើយព្រះទីនេះគេដាក់ពោះមួយប៉ុណ្ណឹងអូនពោះទៀតបាទពោះពោះនេះយកភ្លៀងធ្លាក់លើពោះហៅពោះអីពោះក្រាយពោះអីមិនទេយើងធ្វើឡាធំធេនឹងវាលូនមកពីនោះមកបាទយើងស្អាតព្រះទៅវាលូនមកដែរបាទអានោះចេះដែរអូនមិននិយាយលេងណាបាទចេះស្ដែងមកមកវាលូនមកមកដល់ទៅនោះវាអត់ចូលបានទេវាមកដល់ប្រហែលជា5ម៉ែត្រចូលកន្លែងក្បាលចូលក្នុងសាលាធំធេនឹងណាវាត្រូវវាត្រូវវាត្រូវដាក់ជីវិតវានឹងបាទវាដាក់ជីវិតនឹងទៅយើងដាក់ព្រះនឹងគ្នាមកវងមកដល់ឃើញអស់គ្នាឆោតបានអស់គ្នាចឹងបាទទូសាប់យើងនេះវាឆោតបានមកបាទតែនឹងចាក់ដាច់ហើយនៅណាក៏ដឹងដែរអូនទៅនឹងសួរដឹងដូចគ្នាទាំងអស់ស្ដាប់នៅហ្នឹងបាទស្ដាប់នៅហ្នឹងយើងយកវាទៅចោលនៅក្នុងអងស្រះហ្នឹងខ្ញុំយើងដាក់អមគុលហ្នឹងទៅខ្ញុំថាទៅដីសុខទៅដីសុបាយឬអ្នកឯងមកចង់ចងកម្មចងជាវរិយអីអានេះជារឿងអ្នកឯងទេខ្ញុំបានខ្ញុំប្រាប់វាអញ្ចឹងណាអញ្ចឹងឯងបើបានទៅទៅអញ្ចឹងទៅទៅឲ្យរកកន្លែងផ្សេងទៀតទៅបាទខ្លួនវាអញ្ចឹងបាទវាស្ដាប់ខ្លួនវាមកទោះតើអស់ខ្ញុំមិនចេះនិយាយបលើសទេបាទនិយាយពិតប្រកបចឹងមកបាទបាទនឹងមួយមួយអានេះខ្ញុំដេកយប់ហ្នឹងនិយាយនិយាយគាត់យើងអត់តោះទេនិយាយយើងចូលចាក់សាបអញ្ចឹងណាគាត់បោះហើយគាត់ដូចក្រៅទេខ្ញុំប្រានហើយតែអញ្ចឹងខ្ញុំតែដេកក្រំហ្នឹងអាពោះវាចូលក្រំខ្នងហ្នឹងបាទប៉ុន្តែក៏ទេយើងអញ្ចឹងទេយើងអញ្ចឹងគាត់ក្រៅបោះស្អាតអស់ហើយយើងទៅនៅក្រៅទៅទេអញ្ចឹងបាទគាត់ចេះទេខ្ញុំដេកលើទៅបាទហើយដេកព្រឹកឡើងយប់នោះខ្ញុំដេកលក់ឯងបងឯងត្រៃស្រៃស្រៃទៅយើងយើងក៏ចេះទៅហៅមិនបានចេះស្រៃទៅអេដល់មកអាសំអត់ស្អាតទេខ្ញុំព្រឹកឡើងទិញទីមកពោះនឹងបាទបាទប៉ុណ្ណឹងហ៎ប៉ុណ្ណឹងហើយយើងក៏នៅនឹងនិយាយធឿននឹងបាទគាត់នៅយកពោះនឹងចោលទៀតបាទនឹងរឿងយើងធ្វើបារមីអស់នឹងដែលយើងមកកោបកើតមកនឹងវាបានចាំមកអូនដល់តែយើងកាន់អញ្ចឹងទៅគឺកាន់យើងដែរបាទបាទហើយបានសុខបានសុបាយចឹងអ្នកគិតអ្នកខាងគេមកបនអូហើយចឹងអូនណាបាទនេះរឿងពិតមិនជារឿងបណ្ឌិតឡើងទេបាទអញ្ចឹងបានតែមានម្ចាស់ទឹកម្ចាស់ដីក្នុងខ្លោចនេះឯងបាទដែលលោកតែរសារនៅកន្លែងនេះចឹងបានគេថាបរមរានគាត់មានសំដីថាមានផ្ទះមួយទេនឹងអញ្ចឹងវត្តនេះដាក់វត្តផ្ទះមួយទៅដល់គេស្គាល់បាទតែខ្ញុំអត់ដាក់វត្តផ្ទះមួយខ្ញុំដាក់វត្តរស្មីសេឡារតនារាមហៅវត្តផ្ទះមួយបាទហ្នឹងហើយបាទអញ្ចឹងមកបាទអញ្ចឹងអូនអញ្ចឹងបានសេចក្តីសុខល្អណាស់បាទ
បាទអូនចឹងខ្ញុំនិយាយខ្លីៗអញ្ចឹងឯងបាទអានោះតាមប្រវត្តិដឹងបាទបាទខ្ញុំចូលរំលឹកបន្តិចចេញពីរឿងខេត្តកាយភ្លាក់ថាពីប្រចាំដែលមកខាងទៀតទៀងទៀងមកអ្វីជំនឿប្រខាងទៀតគឺជាលក្ខណៈបច្ចេកទេសនៃការបើកបរថងពីប្រចាំដល់ជួបនឹងបាតុភូតធម្មជាតិនៅក្នុងរឿងទាំងពីរនេះវាឥឡូវនេះគេថាអ្នកខ្លះថា 50% 50%អ្នកខ្លះគេថារមមិនឃើញដោយម្ចាស់ភ្នំលាក់អីហ្នឹងមិនតាដោយបុណ្យបារមីគឺជាអ្នកលាក់កំបាំងមិនឲ្យរត់ផ្លូវឃើញនោះប៉ុន្តែបើតាមស្ដាប់តាមប្រសាសន៍របស់លោកតាអ្បិញមិញថាឡើងភ្នំចំណាយរយៈពេលយ៉ាងហោចណាស់ក៏ពីអាទិត្យពីមួយអាទិត្យទៅ12 13ថ្ងៃដែរបាទបន្លោះហើយកងកម្លាំងយុទ្ធភូមិភាគវរៈសនាតូចវរៈសនាធំនឹងជាការពីភូមិឡើងទៅរហូតដល់ពេលនេះវាគម្រប់ដូចជា14ថ្ងៃបាទហើយការរុករោគនោះក៏ឃើញមានពលិផលវិជ្ជមានខ្លះដែរអញ្ចឹងបើបញ្ហាកម្មទាំងអស់នេះពាក់ព័ន្ធទៅនឹងគេថាអេមកពីអ្នកតាព្រៃភ្នំកិលិះឬមួយក៏មិនមកអានឹងសុំថ្លៃបន្តិចមកយ៉ាងមិនដែរបើសិនជាលោកតាវិញលោកតាកាក់ស្មានតារឿងខែទីបណ្ដាលមកពីឋានៈឯកណាខ្លះអានេះតាមយោបល់ខ្ញុំទេណាបាទព្រោះលោកអង្គច័ន្ទមនីលោកបានប្រឡងឬក៏លោកបានស្វែងយល់រឿងខាងទៅអញ្ចឹងណាបាទលោកបានដឹងច្រើនបាទលោកនិមន្តប្រដងនៅក្នុងព្រៃអញ្ចឹងទៅលោកដឹងថារឿងទាំងអស់វាកើតមានយ៉ាងម៉េចយ៉ាងម៉េចលោកដឹងដែរបាទលោកដឹងច្រើនអញ្ចឹងបាទខ្ញុំប្រាប់ថាលោកតដងកន្លែងនេះជួនកាលបាទលោកផ្លាស់មកតដងនេះឃើញនឹងមិនដឹងជាលោកណាទេប៉ុន្តែបាទឲ្យឃើញមិនឲ្យឃើញអត់ឃើញដែរអាហ្នឹងអញ្ចឹងណាបាទអាហ្នឹងខ្ញុំប្រាប់ចង់និយាយថាពីរឿងបីជំនឿនេះមួយដូចខ្ញុំថាអញ្ចឹងបាទមិនថាអញ្ចឹងត្រៃលោយើងប្រហើនប្រហោចឯជាមួយគេមិនអីដល់អញ្ចឹងណាបាទចង់និយាយអញ្ចឹងណាការបើកបោអញ្ចឹងបាទដល់ឥឡូវការបាត់បង់នេះមានតែរឿងមួយទៅឥឡូវយើងណាបាទយើងមានថាទីមួយយើងបន់ស្រន់អញ្ចឹងទៅបាទមានអីឧទាហរណ៍នៅកន្លែងនេះគេចូលចិត្តអីបាទគេចូលចិត្តអីបាទបងទៅឲ្យគេជួយរកជួយប្រាប់ទៅណាបាទថាយើងក៏ប្រកែកក៏ប្រកាន់ដែរព្រោះកូនចៅវាមិនដឹងអីណាបាទបច្ចេកទេសវាបច្ចេកទេសហើយប៉ុន្តែខ្លះថាបច្ចេកទេសថាអាគុំសមអាយុទេណាបាទហ្នឹងអានឹងវាចឹងអញ្ចឹងយើងបន់ស្រន់គេទៅម្ចាស់ទឹកម្ចាស់ដីនៅកន្លែងនេះយើងដឹងហើយកូនចៅរបស់គ្នាមកនោះវាអង្គតងវាអត់បានយល់បានដឹងទេហ្នឹងហើយបាទដឹងក៏អត់រំលងអីអស់លោកអញ្ចឹងដែរបាទកាត់ប្រសាសន៍លោកតាបន្តិចទៀតដើម្បីឲ្យអស់មន្ទិលសងសាម្ចាស់ភ្នំនោះអ្នកថាមានច្រើនរហូតដល់ទៅ7 8អ្នកតាក្រហមកលោកយាយម៉ៅលោកយាយចំបៃកមាបិចអីណាតាក្រីតាអីណាតាអីទៀតនោះដល់7ជាដើមជាដើមចិត្តដែលសំខាន់សំខាន់ហ្នឹងតាទាំងអស់ហ្នឹងយ៉ាងម៉េចដែរកម្មសិទ្ធិភ្នំហ្នឹងឬមួយក៏ម្ចាស់ភ្នំហ្នឹងរួមទាំងអស់គ្នាទេឬមួយក៏យ៉ាងណាដែរបាទខ្ញុំចង់និយាយថាអញ្ចឹងបងរឿងឈ្មោះគេដាក់ទេអូបាទឈ្មោះគេដាក់ទេប៉ិនសំខាន់ណាស់ភ្នំនោះដែលខ្ញុំថាលើកគេកើតមកភ្នំការរំទឹករងអូនសំខាន់ហើយបាទបាទបើភពដើមរបស់គេហើយនឹងបាទឫសគល់របស់គេហើយបាទអញ្ចឹងអារឿងដែលតូចតូចនេះអានឹងគេហៅថាសនានិកឬក៏សនាអីរបស់គេទេបាទបាទហ្នឹងហើយបាទហ្នឹងហើយអញ្ចឹងគេបង្កើតឡើងគេហៅអូនឯងទៅកន្លែងនេះចង់បង្កើតគាត់ថាអីតែបីសេចក្តីសុខឡើងនោះឈ្មោះគាត់មួយដល់ដាក់ជីវៅអញ្ចឹងណាបាទហ្នឹងហើយអានឹងអញ្ចឹងបាទឈ្មោះដើមគឺការរំទឹករមបាទនោះការរំទឹករមច្បាស់អូនឡៃហ្នឹងបាទបាទនឹងយើងយកទៅបាទលោកម្ចាស់ទឹកម្ចាស់ដីការរំទឹករមហ្នឹងបែបបន់ទៅបាទហ្នឹងហើយបែបបន់ទួសួរអត់ត្រូវឈ្មោះបាទអត់ត្រូវឈ្មោះគេបាទបំណងម្ចាស់បាទបាទម្ចាស់ភ្នំហ្នឹងបាទលោកជាបារមីមួយហើយបាទនៅកន្លែងនេះបាទ
ហ្នឹងមានអញ្ចឹងឯអូនអានេះតាខ្ញុំយល់ទេណាបាទបើទៅកន្លែងនោះគេដាក់យើងមកចូលទៅកន្លែងនោះគេដាក់យើងមកទៅទៅនេះក៏ហមកអញ្ចឹងអានឹងរឿងមួយបាទព្រោះតំបន់គេមួយមួយកន្លែងគេមួយគឺបើមិនគេមិនដាក់ឈ្មោះមិនដឹងបាទបាទបាទខ្ញុំចង់ដឹងអំពីប្រវត្តិនេះបន្តិចព្រោះមិនតែនទៅខ្ញុំក៏មិនទាន់ពីច្បាស់ដែរនៅខ្ញុំស្គាល់តែមិនបានគេដាក់ឈ្មោះខ្ញុំស្គាល់ខ្ញុំអត់ទេខ្ញុំខ្ញុំនឹងនិយាយពីខាងដើមតារមទៅក្រមទៅមិនដល់នោះណាបាទតែទៅមិនដល់គេថារឿងអារឿងមើលអាបិយនឿនោះណាអាយៈទៅគេយ៉ាងហ្នឹងគេញៀនជំនាគេចាំវាយមនុស្សស្លាប់អីចឹងណាបាទហ្នឹងហើយអ្នកណាដែលមានបុណ្យនោះបានទៅបានមណាអត់មានបុណ្យគេវាយស្លាប់ទាំងអស់ហ្នឹងអត់ទៅដល់ទេចង់និយាយចឹងណាបាទជំនឿនេះចឹងណាចឹងហ្នឹងហើយបាទហ្នឹងបានដល់ចឹងខ្លះគេហៅភ្នំខ្មោចទៅប៉ុន្តែគេដឹងគេឲ្យហៅភ្នំខ្មោចហៅភ្នំការរំទៅរំបាទហ្នឹងហើយតែយើងហៅទៅភ្នំខ្មោចបាទហ្នឹងហៅទៅភ្នំខ្មោចបាទឥឡូវគេដាក់ភ្នំសង្កោះទៀតបាទនេះឈ្មោះក៏កាត់ប្រសាទតាតិចខ្ញុំដែលមកខ្ញុំវាក់អឺហើយនឹងជួបប្រសាទអលតានិយាយណាបើថាអេក្មួយអឺភ្នំខ្មោចហើយនឹងភ្នំសង្កោះហ្នឹងមិនមែនតែមួយទេគឺមានពីរដាច់ដライពីគ្នាក៏តាមានសន្តាននៅចិត្តគ្នាហ្នឹងយ៉ាងមិនដែរលោកតាហើយមានភ្នំអែផតនៅទាំងហ្នឹងដល់អូដល់កាត់មានប្រសាទថាភ្នំនៅធំជាងគេគឺភ្នំខ្មោចហ្នឹងហើយហើយអំណាចការជាងគេស្លូតជាងគេស្ត្រង់ជាងគេនៅហ្នឹងបាទបាទបាទតែមានតែភ្នំខែអោអោដើរហ្នឹងជុំចិត្តហ្មងហាក់បីដូចជាសេនារីយ៉ូសំទុះជាកូនចៅដូចថាមិនមិនលោកតាមានប្រសាទមិនអាចគូកូនឬក៏អ្នកការពីអីចឹងបាទបាទបាទត្រូវបាទដោយសារភ្នំខ្មោចហ្នឹងនៅកណ្ដាលគេមែនចឹងលោកតាបាទបាទនៅកណ្ដាលគេនៅនេះគេហៅភ្នំម្ទេសបាទអានេះហៅភ្នំម្ទេសបាទនេះហៅភ្នំខ្មោចដល់តែចេះទៅហៅភ្នំជប៉ាបាទបាទអញ្ចឹងភ្នំនេះវានៅមួយកណ្ដាលជឿគេបាទអានឹងគេបាទថាគេប្រាប់ថាមេឈុំមកនៅនឹងបងអូបាទតែកណ្ដាលមួយនៅក្នុងនឹងមិនមែនដីតិចគីឡូទេអូអត់តិចទេអូនបាទបាទអូនឯងដើរមួយថ្ងៃគេអូនឯងដើរបានដល់ព្រឹកវិញនៅដល់នឹងអត់ទៅណាទេអូបាទអូនឯងសាមអត់ទៅណារួចទេបាទវិញនៅនឹងបាទបាទយើងនៅនេះនៅនឹងដូចខ្ញុំថាដូចខ្ញុំអីនៅតែវិញដែរបាទតែគាត់ថាយើងវិញវិញតិចតិចចឹងណាផ្លែផ្លែណាបាទអីគេសតល្អមធ្លាប់ធ្លាប់ដែរឡើងខ្លះទេបាទប្រសាធ្លាប់ឡើងភ្នំខ្មោចខ្លះខ្ញុំឡើងដែរខ្ញុំឡើងបានតិចតិចខ្ញុំឡើងជើងជើងទេបាទឲ្យឡើងលើខ្ញុំអត់ឡើងទេបាទព្រោះខ្ញុំមិនដាក់ឡើងរួចគេទេខ្ញុំដល់តែជើងហើយបាទបាទប៉ះខ្ញុំទៅតែដូចក្នុង3 4 5យើងទៅបេះផ្លែឈើអីចឹងណាបាទខ្ញុំទៅមួយចៅចៅកូនកូនអីហ្នឹងប៉ុន្តែខ្ញុំទៅដេកក្នុងប៉ុន្តែគាត់ថាខ្ញុំអត់បានឡើងទេខ្ញុំឡើងនៅខាងខាងហើយជិះទៀតទៀតទេបាទឡើងពោះគេទេបាទបាទពុទ្ធិតចង់និយាយអំពីរឿងប្រសੰងដែលលោកធ្វើប្រដប់នៅក្នុងក្រុមណាមិនតែថាការជំនុំធ្លាប់ធ្វើមានចង់លោកធ្វើប្រដប់ប៉ុន្តែនៅអង្គណាមនៅអង្គណីចឹងណាបាទប៉ុន្តែដឹងថាលើភ្នំមានប្រសੰងធ្វើប្រដប់ពីដើមឡើយពីមាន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 អត់មានមកលោកប្រដងហ្នឹងលោកមាននៅហ្នឹងមកបាទបាទហ្នឹងថ្ងៃមានឥឡូវហ្នឹងដែរដូចខ្ញុំថាអញ្ចឹងដល់ពេលអារឿងកើតឡើងទី1ត្រីដែលយើងត្រូវគេកាប់គេឆ្កាអញ្ចឹងអូនណាបាទកាប់ឆ្កាទៅព្រះអង្គហ្នឹងលោកប្រដងលើកឃើញដែរបាទបាទលើកឃើញដែរអញ្ចឹងណាបាទអត់ឲ្យឃើញទេតែពីមុនមកអត់មានណាកាប់អីដូចខ្ញុំនៅនេះលោកទៅមកទៅមកអញ្ចឹងបាទឃើញអញ្ចឹងដូចខ្ញុំថាតាមួយហ្នឹងគាត់លោកថាទៅលេងកន្លែងលោកទៀតបាទអញ្ចឹងណាបាទបាទនៅក្នុងហ្នឹងបាទថាទៅលេងនៅលើភ្នំឬកន្លែងលេងយើងនៅជិតៗហ្នឹងណាខាងខាងហ្នឹងបាទបាទ
កន្លែងគេធ្វើធំធំគេមកយើងឃើញទេបាទគេមកយើងដឹងឯអូនគេប្រាប់ប្រងគេប្រាប់ប្រងយើងនៅកន្លែងណាមួយគេមិនដឹងចិត្តយើងគិតយើងយ៉ាងម៉េចអីហ្នឹងណាចង់និយាយចឹងណាបាទប៉ុន្តែខ្លាំងថាគេដឹងជាងយើងបាទគេមិនសាច់ចាក់គេដឹងជាងយើងបាទគេទៅហូបបាយអីគេមិនហូបបាយអីពេលណាគេហូបពេលណាគេមិនហូបចឹងណាបាទអាហ្នឹងចឹងគេមិនចេះតែហូបដូចយើងណាបាទបាននេះហូបបាននោះហូបគេហូបមានពេលពីហើយថ្ងៃត្រង់ថ្ងៃត្រង់ហ្នឹងណាបាទអញ្ចឹងបានថាបារមីយើងអត់ត្រូវការឲ្យគេទេបាយទឹកអីនោះបាទបារមីហ្នឹងយើងឲ្យតែផ្លែឈើទេហើយផ្លែឈើគេទទួលដូចលោកចឹងថ្ងៃត្រង់បាទថ្ងៃត្រង់ហ្នឹងគេយកទទួលបានគេហូបបានព្រឹកគេហូបបានដល់គេលៃហូបបានដូចគ្នាបាទហ្នឹងចឹងបាទបាទហ្នឹងចឹងអញ្ចឹងអូផ្លែផ្លែចឹងហ៎អឺអញ្ចឹងខ្ញុំចង់ដំណើរទៅលើបាទ3 7នេះដំណើរទៅលើអ្នកដែលការពារព្រៃឈើហ្នឹងការពារតំបន់ហ្នឹងគឺគាត់ដំណើរទៅលើប្រសង់ទៅតាមតាមដែលអង្គចង់ដំណើរថាអ្នកបារមីទៅតាមពិសាតាមផ្លែឈើពិសាទៅអីហ្នឹងបាទចង់ដំណើរទៅលើថាប្រសង់ម្ដងឬក៏ដំណើរទៅលើអ្នកដែលការពារព្រៃចុះចង់និយាយសច្ចាំងគេនោះណាអូបាទសច្ចាំងអ្នកបារមីហ្នឹងណាបាទសច្ចាំងបារមីហ្នឹងគេអត់ហូបនេះដូចយើងទេបាទគេហូបពេលដូចខ្ញុំថាអញ្ចឹងបើយើងចង់បានអីយកទៅដាក់ទៅស្វាយគេយើងស្វាយជិះព្រឹកបាទបាទបាទអត់ទេព្រឹកហ្នឹងវាអត់ទេយើងដាក់ពីថ្ងៃត្រង់បាទហ្នឹងអញ្ចឹងបើថាចប់ហើយថ្ងៃហ្នឹងយើងមិនបាច់ដាក់អីគេទៀតទេគេលើទទួលហើយបាទចាំព្រឹកទៀតទៅបាទហ្នឹងចង់និយាយអញ្ចឹងណាអូនណាហ្នឹងបាទបាទហើយលោកតដងហ្នឹងក៏លោកចង់និយាយថាលោកតែតដងហ្នឹងលោកឆាន់អីឆាន់អីយើងក៏មិនដឹងដែរបាទយើងអត់ដឹងទេបាទឆាន់អីមិនដឹងទេតែលោកតើហ្នឹងតដងទៅជួនកាលយើងឃើញជួនកាលយើងឃើញប៉ុន្តែអត់មានធ្វើចានឃើញឆ្នាំអីទេបាទឃើញតែលោកតែគេនឹងស្បង់នឹងថងយាមួយប៉ុណ្ណឹងហ្នឹងបាទតែប៉ុណ្ណឹងឯអូនឃើញតែប៉ុណ្ណឹងបាទអញ្ចឹងយើងយកការពិតពីប្រសងហ្នឹងលោកនៅកន្លែងណាធ្វើអីអបកន្លែងណាយើងអត់បានដឹងទេបាទបាទនឹងអញ្ចឹងរបស់លោកនៅក្នុងព្រៃហ៎បាទអញ្ចឹងបានយើងឃើញលោកក៏ឃើញយើងមិនបានឃើញក៏អត់ទៅបាទនឹងអញ្ចឹងបាទមានប៉ុណ្ណឹងទេអូនមុននឹងបញ្ចប់ទៅលោកតាមុននឹងតាហោកទូផងនឹងទៀតអរសុំជំរាបសួរទៅកាន់លោកតាអញ្ចឹងបន្តិចតែមុនបបាក់ទៅហេតុនៃភ្លាក់ការភ្លាក់ក៏ធម្មភាពប្រចាំនឹងមកបន្តបន្តពីនឹងមកលោកអ៊ំបានប្រទះឃើញនៅកងកម្លាំងយុទ្ធភូមិភាគរក្សណាតូចឬក៏វិជាការពីអីឆ្លងកាត់តាមផ្លូវនឹងច្រើននៅឡងនេះដោយសារលោកអ៊ំបាននិយាយពីខាងដើមវិញបាទបាទបាទហើយចេតនាពួកគាត់ជ្រួយជ្រោមមកទាំងឡានទាំងឡាននឹងដំបូងនឹងគឺគេរៀបចំយុទ្ធសាស្ត្រអីនឹងគឺមិនដាច់ក្រុមខ្ញុំយល់ថាមិនខ្ញុំព័ត៌មាននឹងខ្ញុំអត់បានច្បាស់ទេបងបាទព្រោះចេះដូចខ្ញុំថាអញ្ចឹងខ្ញុំឃើញមុនមុនខ្ញុំអត់ដឹងទេបាទដល់ពេលនេះបាទក្រោយមកតែឃើញគាត់អញ្ជើញឡានបាទឃើញឡានឃើញអីមកខ្ញុំសួរគេខ្ញុំសួរថាឡាននោះមកអីក៏ច្រើនមកបាទហ្នឹងហើយមានឡានហើយមានទាហានមានអីក៏គូក៏ដីហ្នឹងតែខ្ញុំតែសួរគេថាផ្លាក់កប៉ាល់ហោះអូបាទហើយផ្លាក់កប៉ាល់ហោះអញ្ចឹងកប៉ាល់ហោះផ្លាក់ឯណាខ្ញុំសួរយ៉ាងកប៉ាល់ហោះហ្នឹងមកពីណាអូមកពីលៃឬមកពីកើតមកពីជេឬមកពីត្បូងផ្លាក់ហ្នឹងហើយសួរព័ត៌មានហ្នឹងអត់ដឹងច្បាស់ហ៎មកដល់ថ្ងៃហ្នឹងអត់ដឹងច្បាស់ថាឡានហ្នឹងមកពីណាផងអូបាទហ្នឹងហើយអញ្ចឹងហើយដល់ពេលគេដើររនោះឃើញកងជីវពលឬក៏អីហ្នឹងឬក៏ឡៃស្រុកអីក៏ដើររបាទដើររទៅអាព័ត៌មានថាវិញវិញអីវិញអីមែនអានោះខ្ញុំលើកតែគេថាទេណាតែអត់ដឹងទេបាទអញ្ចឹងមកខ្ញុំគាត់និយាយថាមួយម៉ាត់ទេខ្ញុំនិយាយថារឿងទាំងអស់អាបើសិនមកយើងនេះគឺមានជំនឿយើងខុសមាត់បើយើងខុសមាត់អានោះតើយើងបែបបត់អានោះខុសមាត់ទៅបាទហ្នឹងហើយចង់និយាយអញ្ចឹងហ្នឹងហើយចង់និយាយប៉ុណ្ណឹងឯងអាយអ៊ំថាណែ
ចង់ដឹងមកពីខាងណាមកពីផ្លេចមកពីខាងកើតអីអានេះចង់បណ្ដាលថាបើសិនតែយើងដឹងតែផ្លេចទៅកើតទៅយើងមើលជើងលេខនេះគឺយ៉ាងម៉េចយើងមកយើងមកដឹងក៏ចង់និយាយថាយើងលោកលោកបើបើបមកដំណាចង់និយាយចឹងណាពីលើគេឬក៏ពីខាងគេចង់និយាយអូបាទហ្នឹងហើយចង់និយាយចឹងណាបាទពួកគេគេនៅនេះចង់និយាយថាគេឲ្យលោកគេប្រកាសនេះចឹងណាហើយទំលងគេចឹងដែរហើយទំលងគេចឹងអីចឹងហើយចឹងយើងចង់និយាយសួរតែប៉ុណ្ណឹងទេចង់សួរថាគាត់មកពីកើតឬក៏មកពីបោឬក៏មកពីលិចគាត់មកហ្នឹងមកពីលើឬក៏មកពីជាងហៀងចឹងណាបាទចង់និយាយចឹងណាបើថាយើងមិនទៅដល់មកចំទៅលើយើងនឹងទៅលើនោះវាបាត់តាណាហើយមិនចឹងអានឹងចង់និយាយចឹងបាទអត់អីទេបាទបាទបន្តែឥឡូវនេះអត់ទាន់ដឹងថាមកពីខាងណាក្នុងដីបាទខ្ញុំមកដល់ហើយនោះអត់ដឹងថាមកពីណាផងចំណុចសូនដែលផ្ទះបើគិតតាមបច្ចេកទេសលោកថាគឺខាងបច្ចេកទេសគេគិតពាក់ព័ន្ធទៅនឹងចំណុចសូនកាយដំណប់ចុចនេះគឺបានន័យថាចំកណ្ដាលប្រឡោះពីអូសោទៅថ្មដែរអូបាទអញ្ចឹងចន្លោះអូសោថ្មដែរនោះវាមានក្នុងខ្ញុំខ្មោចខ្ញុំសំទោសហើយនឹងខ្ញុំសីនឹងមួយទៀតមិនអញ្ចឹងនៅលោកថាណាបាទបាទប៉ុន្តែគេផ្ដោតសំខាន់គេពោសំទោសគេចង់និយាយថានៅចំណុចទីតាំងប្រសពធំជាងគេគឺកណ្ដាលភ្នំខ្មោចអូអញ្ចឹងបានន័យថានៅក្នុងកណ្ដាលភ្នំខ្មោចដោយលោកអ៊ំមានប្រសាសន៍ពីខាងដើមមកវាមានជ្រោះជ្រោះចលងដងអូដូចខ្នងផ្ទះពីរបីជាន់អញ្ចឹងលោកតាណាបាទបាទបាទដំណើរនៃការរុករកបានវាជាន់ក្រោមរោដល់ជាន់លើចំណាយពេលវេលាចោះកន្លះខែហ្នឹងអូនិយាយអញ្ចឹងបាទអញ្ចឹងបានន័យថារាល់ថ្ងៃនេះកងកម្លាំងខាងខាមរៈភូមិមិនក៏ដូចជាយោធិននៅក្នុងប្រចាំការតំបន់សឹករងនៅទីនេះហ្នឹងទាំងតូចទាំងធំហ្នឹងសរុបទៅចង់1000នាក់តាមដែលប្រសាសន៍របស់អៃដាមតែជនសាជាតិណាបាទជនជាតិអៃដាមជនជាតិក៏បានលើកឡើងយ៉ាងច្បាស់ការបានថ្ងៃមុនថានឹងជាជាតិសម្រុករុករងហើយតើឃើញរហូតដល់បច្ចុប្បន្នហ្នឹងមិនទាន់បានដកថយវិញទេបាទហើយអាកាសធាតុអត់សូវអំណោយផលទេដូចប្រសាទរបស់លោកអ៊ំថាតាភ្លៀងប្រហែលតិចហើយមើលគ្នាលេងគ្នាលោកអ៊ំមិនចាំបាទលើកទៅជនស្ថានភាពនៅទីនោះកាន់តែប្រហែលតែលើកភ្លៀងតាំងពីព្រលឹមទៅស្មាននេះមិនទាន់រាំងផងឥឡូវយើងមកបានហើយពីចិត្តកន្លះហើយមិនចាំបាទចឹងផលលម្អគឺចឹងឯងណាចំណុចតែយើងរកប្រសពនោះលម្អរកឃើញវាមានរយៈចម្ងាយរាប់ម៉ឺនហិកតាដីនោះបាទអូពងារអូនតែដល់នឹងវាចេះដោយថាបើយើងចង់រករអញ្ចឹងណាបាទបើយើងយកទៅហ៊ានដូចនឹងថាអញ្ចឹងយកទៅហ៊ានយកអីមករអញ្ចឹងមិននិយាយទេអូនបាទព្រោះថាទៅហ៊ានទៅហ៊ានគាត់អត់ដល់ឆ្លល់ភូមិសាស្ត្រទេអូបាទនឹងមួយហ្នឹងប៉ុន្តែបើរអ្នកឡើងក្លំឡើងឈើអីអីគាត់អាចឆាប់ធ្វើជីវិតបាទនឹងគេជេរធ្លាប់ដឹងកលុកលៀនណាបាទកន្លែងណាទៅរួចកន្លែងណាទៅមិនរួចកន្លែងណាទៅបាក់កន្លែងណាទៅសំបានអញ្ចឹងណាបាទបាទអានឹងគេអាចដល់ហើយគឺចង់ឡើងអាចចំណិចនឹងដូចចន្ទាចាចំណិចឡានហ្នឹងវាមកពីខាងណាហើយចន្លោះទៅភូមិហ្នឹងប្រព័ន្ធបានអញ្ចឹងណាអូខេរកអាជួរហ្នឹងទៅឃើញអាភូមិមនុស្សឡើងលើភ្នំហ្នឹងវាមានអ្នកឡើងឈើខ្លះដែរអត់ទេបាទតាពេលនេះគឺតែដីទៅពួនហ្នឹងណាពួនឡើងខ្លំឡើងអីហ្នឹងបាទចឹងរកពួកហ្នឹងវិញបាទរកពួកហ្នឹងវិញបាទពួកហ្នឹងវារកស្វែងបាទដេក4 10យកស្វែងគេទេបាទវារុកវារកហើយបាទហ្នឹងចឹងបាទប៉ុន្តែបាទទៅហ៊ានយើងនឹងខ្ញុំថាចឹងទៅទៅជួជួចឹងតែទៅជួជាក្រុមបាទដោយប្រសាសន៍លោកអ៊ំចឹងទៅជាលក្ខណៈបាយចែកជាសេណារីយ៉ូបាទតែបាប្លង់100នាក់ទៅក្នុងប្លង់100នាក់50នាក់ទៅគ្រប់ច្រកចឹងប៉ុន្តែដំណើរនៃការរៀងស្ទឹកគឺបញ្ហាបាតុភូតធម្មជាតិហ្នឹងបាទមានខ្លះទៅជ្រោះចលងដងអូអូកាត់ខ្លាំងទៅឆ្លងទៅមរួចដល់សម្រូបខ្សែទម្លាក់ពីធម្មជាតិប្រចាំអីចឹងមកនៅបាទតែបើអ្នកឡើងក្លឹមរោគឈើរោគកាថ្មរោគអេអេហ្នឹងក៏ស្គាល់ភូមិសាស្ត្រច្រើនអញ្ចឹងក៏លុបទៅដល់ពលរដ្ឋទៅជាលក្ខណៈគេហៅថាពីអញ្ចឹងក៏ទៅប្រមាណអ្នកដែរលោកកាតាតាអស់ហ្នឹងវាឡើងឈើឡើងអីក៏ទៅតែ5អ្នក
3អ្នក4អ្នកក៏ទៅអត់ទៅនេះច្រើនទេទៅសំណាក់អាស្រ័យនៅក្នុងព្រៃហ្នឹងបាទគាត់ទៅដេកនៅក្នុងព្រៃហ្នឹងខ្លះទៅមួយខែខ្លះទៅកន្លះខែអញ្ចឹងណាបាទតែនេះចាំមកឲ្យទៅស្គាល់កន្លែងអស់ហើយចុះនៅមានបញ្ហាសំខាន់មួយទៀតគឺតាភ្នំខ្មៅបើកាលណាឡើងភ្នំខ្មៅវាមានបញ្ហាមួយដែលត្រូវដោះស្រាយប្រឈមនោះគឺសត្វទាអូអានេះមានអូនច្រើនណាស់ហ្នឹងបាទយ៉ាងមិនដែរថាសំខាន់ពីនេះសំខាន់ការចូលអង្គុយនេះយ៉ាងម៉េចដែរលោកបាទអត់អីទេអូនអាសាទេរបស់ស្រួលឡើងកាលណាយើងទៅនឹងវាមានឆ្នាំខ្លាំងយើងនឹងហើយសាប៊ូយើងនឹងអានេះយើងយកទៅវាយើងដោះវាទៅអត់អីដែរបាទប៉ុន្តែវាទៀមទៀមហើយប៉ុន្តែគ្រាន់តែដល់ពេលដល់ក្រោយយើងទៅឡើងយើងដេកឡើងដុតភ្លើងទៅរត់ដែរអត់អីទេបាទដាក់ភ្លើងបាទខ្លាយអត់អីទេអត់អីទេអូនអានឹងវាដោះខ្លាយទៅទៅសំខាន់អូនអូនដែលអ្នកទៅនឹងដូចខ្ញុំថាអញ្ចឹងមុននឹងយើងចូលដល់រ៉ោនឹងយើងផ្សែងព្រេននេះខ្លះឡូបាទជំងឺបាទជំងឺអញ្ចឹងហើយណានឹងឲ្យយើងគាត់ទៅទេអញ្ចឹងហ្នឹងបាទមានចាស់មានទុំអីគាត់ធ្វើកិច្ចឲ្យទៅបាទឲ្យបងប្អូនទៅសួងទៅដូចខាងលោកយាយម៉ៅនោះគឺកងវិរៈសនាការពារបាទប្រតិបត្តិការសឹករង1 2 3 4ហ្នឹងគឺថាមុននឹងឡើងរ៉ោគឺគាត់ទៅបាយបនបួងសួងទៅព្រះសុំសេចក្តីសុខសេចក្តីសុបាយសូមលោកយាយម៉ៅអីបើផ្លូវអញ្ចឹងដែរហ្នឹងបាទបាទកាលកន្លងមកនេះខ្ញុំឃើញរហូតបាទហើយនៅនេះយើងសំខាន់ហ្នឹងនៅខាងនោះយើងតសោមយើងអូនណាខ្ញុំចូលគាត់បាទតសោមហ្នឹងគាត់មនុស្សចំណិតនៅកន្លែងហ្នឹងហើយបាទតសោមតសោមតសោមបាទតសោមអ្នកនៅនេះនៅតណាសោមយើងនិយាយហៅអូសោមបាទប្រវត្តិរបស់តសោមដែរតសោមហ្នឹងគាត់មនុស្សណែគាត់ចាស់ណាបាទគាត់ឆ្លាប់ហើយបាទបាទគាត់ឆ្លាប់គាត់ហៅតបតអូសោមបាទខ្ញុំមកជួបគាត់ដំបូងហ្នឹងខ្ញុំហៅខ្ញុំតកូនៗដែរអូបាទហើយគាត់ឥឡូវហ្នឹងតើកំណត់របស់គាត់ឥឡូវអាតឹងអូបាទតឹងហ្នឹងវារកណាតអឺនៅទៅទៀតណាបាទរកណាហូមមកចេះហ្នឹងណាចូលមិនលេចទៅបាទប៉ណ្ណាគាត់ដាំផ្ញើអីផ្ដាំផ្ញើតូចហ្នឹងហ่ะបាទបាទប៉ណ្ណាគាត់ឆ្លាប់ហើយបាទតើសោមហ្នឹងគូប្រកែដែរខ្លាំងណាស់បាទគាត់អាហ្នឹងគេតែខ្សែតាក់តងគាត់ណាបាទហើយតែមានអាគុំសំមជោខ្លះខ្លះបែបបងបួងសួងជាមូលខាងគ្រឹះបាទគាត់យើងទៅជួយជួយក៏បានដែរលោកកានបាទអត់ទេអូនចឹងបានថាយើងធម្មតាទេតែយើងជឿអីយើងធ្វើអាហ្នឹងបាទបាទដូចជាក្រុមការងារក្បួយក្មួយអីបើសិនជាចង់រៀបជាក្រុមឡើងអីនេះពិបាកដែរណាលោកអ៊ំណាបងចំណាយពេលច្រើនថ្ងៃអញ្ចឹងដូចប្រសាលោកអ៊ំណាលេងសិតតែមួយទឹកទៅកន្លះខែអញ្ចឹងបបាយអូរត់អត់ចំណុកទេបាទចំណុកទេបាទបាទហ្នឹងទៅលើបំពាក់គ្រឿងឧបករណ៍សម្ភារៈជំនួយអីទៅណាហ្នឹងហើយអត់ដូចអ្នកឡើងព្រៃទេមិនអញ្ចឹងមួយឡើងកើតទេចឹងតាមសាសលោកអ៊ំទៅបានត្រឹមទៅចម្រាក់ជើងភ្នំអីហ្នឹងបាទបាទបាទអ៊ំព្រៃថាតាំងលឺថាតាំងពីបាត់ក៏តាំងពេលកចាក់មកក្លៀងរហូតក្លៀងរហូតអូនភីរហូតមកបាទផ្លៃមកខ្ញុំផ្លៃឆ្ងល់ឡើងណាខ្ញុំដាំដលូងកូនចៅដាំងល់អស់លីងបាទដល់ទៅអត់ស្របភីចាក់ធ្លាក់ហ្នឹងគឺភ្លៀងភ្លៀងអត់ដលូងខូចអស់ទៀតដល់ភ្លៀងខូចបាទគាត់លោកអត់ទេបាទចាប់មកអត់ចឹងទេបាទអត់ទេអូនអត់ទេពីមុនខ្ញុំថាបើចាប់ភ្លៀងមកទឹកនឹងមកទឹកអូមកទឹកហើយឈប់ទៅឈប់បាទឈប់បាទឈប់ចឹងទៅចូលការ3 4អាទិត្យដល់ភ្លៀងទៀតក៏មានដែរបាទចឹងណាបាទហើយចង់ចូល2អាទិត្យហ្នឹងហីពីឯង3អូនហើយដូចយូរណាស់ហើយបាទភ្លៀងមកចែនបាទមកភ្លៀងអត់បាច់បាទនៅអញ្ចឹងរ៉េបាទនៅអញ្ចឹងអូនអត់ដាច់ទេខ្ញុំឆ្ងល់ដែរនឹងដល់ដូចការរៀងស្ទះដំណើរនៃការរុករោគបាទអានោះដូចគេប្រធានណាដូចគេប្រធានយើងណា
បាទធ្វើឲ្យឧបសគ្គយើងហ្នឹងណាហើយយកអូនឯងហ្នឹងភ្នំខ្មោចអូនឯងចាប់ផ្ដើមចូលទឹកតែប៉ុណ្ណឹងវាធៀបបាត់ហើយបាទប៉ុណ្ណឹងមើលលេងឃើញលើឃើញហ៎ឃើញទេបាទបាទងឹតឈឹងមកហើយចុះអាប់មកអូមេជុំវិញបាទបាទងាយទេអូនបាទស្ដុកខ្លាំងហ៎បាទស្ដុកបាទដុកហើយបើយើងអាស្មោដុះដើមអាស្មោធំធំហ្នឹងវានៅនិយាយថាឈើវាដុះហ្នឹងហើយលោះវិញងាយបាទបាទពេលនេះបាក់ណបាទបាទអូនចូលប្រសាទច្រើនណអបដាបាទហ្នឹងហើយនេះកម្មការចាំមានសំណួរមួយដល់កម្មសាធារណៈយោងតាមកថាកសិភាពប្តីកថាភូមិសាស្ត្រប្តីហ្នឹងតាថាកថាអាចមានចំណុចសម្រាប់ទៅដែលអាចគ្រប់គ្រងតាមខ្ញុំយល់ហើយណាបាទឲ្យតែនៅអញ្ចឹងមិននិយាយទេអូនតាមមើលបាទភ្លៀងចឹងបាទភ្លៀងចឹងនិយាយទេអូនបាទចុះបាទយើងខ្ញុំប្រាប់ចឹងកន្លែងនេះបើយើងចុះទៅគ្នាចងដៃគ្នាដើរអញ្ចឹងអាហ្នឹងវាថាដើរបានប៉ុន្តែបើដើរទៅបានតែកន្លែងល្អធូរដែរយកកន្លែងឈួលដល់វិញអាហ្នឹងចឹងណាតែដូចខ្ញុំថាបើសិនតែរៀបចំកម្លាំងដើររកក្លឹមវិញវាដើរតែម្នាក់វាពីរអ្នកវិញវាបាទអាហ្នឹងវាដើររកអញ្ចឹងទៅវាអាចវាទៅត្នេះទៅនោះវាដឹងកន្លុកលៀនណាបើវាថាមកខាងនេះបើទៅរួចទៅកន្លុកទៅបានទៅកន្លែងទៅអត់រួចអញ្ចឹងណាបាទតែបើសិនតែយើងណាឡើងអីកាប់កបិនត្រាយត្រាយឃើញក្នុងកញ្ចក់ទូរស័ព្ទអីហ្នឹងអត់ដឹងអត់ងាយទេមិនងាយមកបាទងាយទេបាទមិនងាយមកតែជំនាញក្នុងព្រៃដើរតែឯងអីហ្នឹងរករោគបាទខ្ញុំជា3 4 5នាក់អីចឹងអាចទៅរួចបាទរួចអូនព្រោះគេដឹងព្រោះអានោះគេដឹងអាកន្លែងភ្នំលើហ្នឹងវាឡើងពីណាចុះទៅកណ្ដាលបាទហ្នឹងអាកន្លែងណាជ្រោះប្រហែលជ្រោះហ្នឹងវាដឹងកន្លែងហ្នឹងវាដើររៀងហើយដឹងភូមិសាស្ត្រហ្នឹងបាទហើយបើសិនណាជប៉ាល់ហោះវាឆ្លាក់ក្នុងជ្រោះហ្នឹងក៏វាឃើញឈើដែរបាទឈើបាក់ដែរឈើហ្នឹងចឹងណាបាទហ្នឹងក៏អត់អីដែរហ្នឹងយើងបានថាមានតែចឹងទេបើថាយើងរៀបចំកម្លាំងចឹងអើចេះសបាយណាស់ប៉ុន្តែខ្ញុំថាអញ្ចឹងវាប្រើយកទៅយូរណាត្រូវទៅយកសម្ភារៈក៏ត្រូវប្រើប្រាស់អស់ច្រើនដែរបាទបាទបើយើងឲ្យអាពួកដើរឡើងខ្លំវិញវាហ្នឹងវាចេះទៅតោតោនេះវា4 10នាក់ហ្នឹងវាចៃគ្នាដើរទៅបាក់ពីនេះមោជុំគ្នាគេនៅទៅបាទបាទបាទ3ទឹះចឹងទៅអស់លោកបាទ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 អញ្ចឹងឃើញថាអរគុណណាស់លោកតាលោកគ្រូលោកតាក៏សំគួរហើយក៏បានបោះបាយចាសបាយគុំគុំសុខតាំងពីដើមទីរហូតដល់បញ្ចប់នៅក្រុមសានិវត្តរបស់លោកតាកសាងផងក្រុមខ្មៅផងអស់ក្រុមខ្មោចផងក្រុមសង្កត់ផងដំណើរតងនេះក៏លោកអ៊ំបានដាក់ជាកថាវាមិនអាចនិយាយស្រួលទេបើសិនជាទៅរកជួទួចោមខ្សែអីចឹងណាកម្មការចឹងណាលោកអ៊ំណាបើសិនជាមានអ្នកជំនាញប៉ិតប្រកបច្បាស់លាស់ទៅជាលក្ខណៈទី8អីចឹងទៅចង់ប្របែកគ្នាទៅកណេះទៅកណោស្គាល់ពូកសាសច្បាស់លាស់មិនចាបាទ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 ទៅគ្នាច្រើនក៏ហាក់បីដូចជាសូមអធិស្ឋានចិត្តដូចសូមខ្លោចព្រោះទៅវល់ចាំបន្តបដាក់គ្នាទៅកណេះកណេះកណោបាទប្រកបតែឃើញណាស់បើតែប្រើពេលវេលាយូរមិនចឹងណាលោកបាទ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 តាមសាសរបស់លោកតានិយាយទៅមើលលោកតាបាទបាទតែលោកតាយល់ឃើញថាអាគុំសំអាចចូលផងមុននឹងឡើងព្រៃភ្នំក្រំថ្មម្ចាស់ទឹកម្ចាស់ដីហ្នឹងគេត្រូវការការបួងសួងបែបបនដែរលោកតាបាទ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 យើងជំនឿខ្មែរទៅតែមានការបែបបនបួងសួងហ្នឹងហើយទៅឡើងទៅមានសេចក្តីសុខក្នុងសុបាយបាទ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 អរគុណណាស់តាបងប្អូនបងប្អូនទីក្រុមទីស្រឡាញ់ទាំងយកយ៉ាងម៉េចដែរបន្តបងពីស្ដាប់របស់ពុកនេះជាមួយនឹងលោកតាដែលជាម្ចាស់ស្រុកនៅទីនេះដែលតាបានចែករំលែកពីបទពិសោធន៍ពីភូមិសាស្ត្រហើយនឹងអបិយជំនឿផ្សារភ្ជាប់ជាមួយនឹងការរុករោគបឋមតកចៈដែលបានបាត់ការទៅថ្ងៃទី12កន្លងមកនេះច
ាំងឪពុកម្ដាយបងប្អូនមានជាចំណាប់អារម្មណ៍ឲ្យចូលរួមចែកមតិនៅខាងក្រោមដែរហើយក្រុមការងារពួកយើងនឹងជាយាមផ្ដិតយកទស្សនវិជ្ជាទៅយកក៏ដូចជាព័ត៌មានផ្សេងផ្សេងទៀតជាបន្តបន្តចឹងបងប្អូនចាំរងចាំទស្សនានៅវិទ្យុរបស់យើងបន្តបន្តទៀតបាទចឹងក្រោយពេលនេះខ្ញុំបាទរកនេះសូមអរគុណសូមជម្រាបលា